ជួនកាលយើងជាពាក់កម្មគេគេអភ័យឲ្យយើងញោមយើងទៅជារួចទុករួចទោសមិនបាច់ទៅហៅលោកស្រោចទឹករំដោះគ្រោះទេអាហ្នឹងអញ្ចឹងមានន័យថាម៉េចដូចអាយុវឌ្ឍនកមាអញ្ចឹងនៅតែ7ថ្ងៃទៀតត្រូវគេម្ចាស់កម្មគេមកយកជីវិតគាត់ទៅក៏ប៉ុន្តែដល់ឲ្យលឺអញ្ចឹងដឹងអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធទៅព្រះព្រះឲ្យចម្រើនព្រះប្រិតផ្សាយសេចក្តីល្អឲ្យគេម្ដាយឪពុកនឹងមុនប្រសងចម្រើនព្រះប្រិតផ្សាយសេចក្តីល្អឲ្យគេ7យប់7ថ្ងៃដល់ថ្ងៃទី7ហ្នឹងម្ចាស់កម្មហ្នឹងពួកអរូបហ្នឹងគេមកយកគាត់ហ្នឹងមែនយកក្មេងហ្នឹងមែនដល់តែមកលឺសូត្រធរហើយអាពេលចប់ធរទៅម្ដាយឪពុកនឹងផ្សាយសេចក្តីល្អឲ្យអ្នកទាំងអស់ហ្នឹងសូមឲ្យបានបុណ្យបានកុសលស្មើនឹងខ្ញុំកុំឲ្យមានពៀវរានឹងគេគ្នាខ្ញុំក៏កុំឲ្យមានពៀនឹងគេគេក៏កុំឲ្យមានពៀនឹងខ្ញុំឲ្យយើងបានសេចក្តីសុខនិងអភ័យឲ្យគ្នាទៅវិញទៅមកឲ្យបានសេចក្តីសុខទាំងអស់គ្នាដល់ពេលម្ចាស់កម្មគេលឺសូត្រថាអ្នកម្ដាយឪពុកអាគាត់នឹងផ្សាយសេចក្តីក្មេងនឹងផ្សាយសេចក្តីល្អឲ្យអញ្ចឹងយើងកុំឲ្យមានពៀនឹងគេគេកុំឲ្យមានពៀនឹងគេយើងចុះបើអញមកយកគេឥឡូវហ្នឹងជាតិក្រោយគេមកយកអញវិញនៅតែចងគ្នាអញ្ចឹងដល់តែចឹងទៅគេអភ័យឲ្យក្មេងហ្នឹងគេលែងយកក្មេងហ្នឹងគេសប្បាយចិត្តគេត្រឡប់ទៅវិញទៅមុននឹងត្រឡប់ទៅវិញគេឲ្យពរក្មេងនឹងទៀតណាញោមណានេះអាសត្រូវយើងដល់ពេលធ្វើឲ្យគេសប្បាយចិត្តទៅគេលែងខឹងយើងគេលែងព្យាបាទយើងគេទៅជាឲ្យពរយើងវិញញោមមើលគេឲ្យពរតែសុំឲ្យក្មេងនឹងបានអាយុ120ទៅជា7ថ្ងៃត្រូវស្លាប់វាទៅជាគេឲ្យពរអាយុ120បាន120មែនញោមក្មេងហ្នឹងទៅជាចម្រើនអាយុបាន120អញ្ចឹងបានតែយើងនាំគ្នាចេះតែមានទម្លាប់មួយធ្វើបន់ចម្រើនបជនហ្នឹងដោយយករឿងអាយុវឌ្ឍនកមាហ្នឹងជាឧទាហរណ៍ក៏នាំគ្នាមកចម្រើនបជនឲ្យម៉ែឪទៅហ្នឹងអាហ្នឹងអញ្ចឹងហើយសេចក្តីសុខដែលកើតដោយមិនមានសេចក្តីសៅមងគឺទោះបីយើងធ្វើល្អទៅកាន់គេគេមិនធ្វើល្អដាក់យើងវិញក៏ដោយក៏យើងនៅតែដឹងខ្លួនយើងថាយើងកំពុងតែធ្វើសេចក្តីល្អគឺយើងសប្បាយចិត្តនឹងអ្វីដែលយើងកំពុងតែធ្វើកុំចាំដល់គេធ្វើល្អមកយើងវិញបានយើងសប្បាយចិត្តអាហ្នឹងក៏អត់បានសុខដែរនឹងតោះតែយើងធ្វើល្អទៅគេហើយយើងអត់រំពឹងសេចក្តីល្អត្រឡប់មកវិញទេបើវាបានក៏បានបើវាមិនបានក៏តាមដំណើរមានញាតិញោមខ្លះកើតទុកណារឿងហ្នឹងច្រើនទៅមកថ្វាយអង្គមលោកគ្រូហើយកណាដូចលែងចង់ធ្វើល្អដល់មែនតែនទៅដូចមួយជាតិហ្នឹងដូចធ្វើល្អតែជាមួយមនុស្សជុំវិញខ្លួនប៉អាមនុស្សជុំវិញខ្លួនដូចមិនដែលឃើញសេចក្តីល្អកណាដូចផ្ដល់តែទុកផ្ដល់តែក្តៅកាហាយឲ្យវិញបានអាត្មាសួរថាញោមធ្វើល្អដើម្បីអីចង់បានសេចក្តីសុខបើចង់បានសេចក្តីសុខតើតែយើងដឹងខ្លួនយើងថាឲ្យតែអ្វីដែលយើងធ្វើគឺជាភាពត្រឹមត្រូវគឺគ្រាន់តែដឹងតែខ្លួនយើងបានធ្វើល្អទៅបានមិនចាំបាច់ឲ្យអ្នកដទៃគេដឹងថាយើងធ្វើល្អទេកាលណាក្នុងខ្លួនយើងយើងដឹងថាយើងធ្វើល្អអាហ្នឹងសុខហ៎សុខហ៎ចិត្តយើងសុខស្ងប់មិនបាច់អ្នកដទៃគេឃើញគេលឺគេទៅសើគេពោលនឹងមកយើងវិញឬក៏គេតបសេចក្តីល្អណាមួយមកយើងវិញបានយើងសប្បាយចិត្តអាហ្នឹងគឺយើងអត់បានសប្បាយចិត្តទេហ្នឹងតោះតែយើងរៀនទទួលស្គាល់ខ្លួនយើងថាយើងកំពុងតែដើរក្នុងផ្លូវមួយដែលត្រូវអ្វីដែលយើងធ្វើហ្នឹងត្រូវគឺយើងសប្បាយចិត្តនឹងដំណើរដែលយើងដើរទៅនៅខ្មែរយើងឆ្លងវប្បធម៌ពីចិនពេលដែលចិនវាឡើងទូកឡើងសំពៅ100ស៊ីស្រុកខ្មែរយើងហ្នឹងហើយវាឡើងមកតែប្រុសប្រុសទេឡើងសំពៅ100ស៊ីលុកដូររបស់របរនៅស្រុកយើងហ្នឹង3ខែ4ខែបានវាឡើងសំពៅត្រឡប់ទៅស្រុកវាវិញដល់វាឡើងមកយូរអញ្ចឹងវាចេះតែបែងអាមកសំពៅទៅខាងខេត្តបរសៃអនុទៅមកសំពៅមកកោះកុងមកមកសំពៅទៅតកែវទៅមកសំពៅទៅកំពង់ចាមទៅមកសំពៅទៅនេះទៅនោះវាបែងចែកកន្លែងគ្នារកស៊ីលុកដូរអញ្ចឹងទៅអាចិននេះវាឆ្លាតតាំងពីដើមមកនឹងវាយកអាចារ្យរបស់កាពេកប៉ុករបស់ស្រុកវានឹងយកមកដូរមាសដូរពេជ្រដូរប្រាក់របស់យើងសបោព្រិចសបោមាសសបោប្រាក់សបោពេជ្រហើយយើងមិនដឹងថារបស់នឹងមានតម្លៃប៉ុណ្ណាទេយើងដូរកែវដូរចានយកមកប្រើវិញហើយយកអារបស់មានតម្លៃទៅដូរឲ្យវាវិញដល់វាមកយូរទៅវាបានប្តីបានប្រពន្ធយើងនេះយកស្រីខ្មែរនឹងធ្វើប្រពន្ធទៅហើយអាចម្លាប់អាចិននេះអាយួននេះតាមុនដេកដុតធូកមុនដេកដុតធូបញាក់ពីដេកដុតធូបហើយដល់ពេលប្តីទៅវិញបាត់ទៅអាប្រពន្ធនេះឃើញប្តីញាក់ពីដេកដុតធូបមុនចូលដេកដុតធូបអញ្ចឹងប្តីទៅក៏នៅតែដុតធូបជាប់ជាប្រចាំអញ្ចឹងទៅអញ្ចឹងដល់យូរទៅយើងបានខ្សែចិនខ្សែអីនឹងកាន់តែច្រើនទៅច្រើនទៅនឹងកាត់តគ្នាច្រើនទៅច្រើនទៅទៅបានទំនៀមទម្លាប់ដុតធូបនោះក៏ដុតតគ្នាមកតាំងពីសម័យដើមមករហូតទល់គ្នាសម័យថ្ងៃបច្ចុប្បន្នហ្នឹងអញ្ចឹងបានជាសម្ដេចព្រះសង្ឃរាជចូលទញ្ញាណឲ្យជួនណាពេលដែលព្រះអង្គសិក្សាស្វែងយល់អំពីការបូជាទានធូបហ្នឹងលោកមើលអាការបូជាទានហ្នឹងប្រទីបហ្នឹងវាមានព្រោះលោកអ្នកប្រែបីដកហ្នឹងបីដកយើងហ្នឹងគឺក្រុមជំនុំប្រែបត្រៃបីដកមានសម្ដេចព្រះសង្ឃរាជជួនណាចហួតតាតអ៊ំសួហែមជាម៉ែនសុកម៉ងសេះប៉ុនសុភិកប៉ាងខាត់រុយសេងនឹងកំតោកៅស៊ីមឈឹមសុំយូអូនហ្នឹងក្រុមជំនុំបត្រៃបីដកទាំងអស់ហ្នឹងលោកប្រែមកលើឃើញថាអាប្រទីបហ្នឹងវាមានព្រះអង្គមានសម្ដែងប៉ុន្តែអាធូបនេះវាអត់មានសោះបាទហើយចុះវានៅតាណាបានតែខ្មែរយើងដុតពេញមកប្រទេសក៏សិក្សាស្រាវជ្រាវទៅវាឃើញដូចអាត្មាបញ្ជាក់ប្រាប់ញាតិញោមវាឆ្លងពីវប្បធម៌របស់ចិនមក ហ្នឹងហើយដល់សួរទៅតហេតុអីបាទនិយាយដុតធូបថាទេដូនតាគេចេះដុតមកក៏ដុតតគ្នាទៅហ្នឹងដុតតគ្នាទៅដោយមិនអ្នកខ្លះមិនដឹងថាដុតធូបនឹងដើម្បីអីផងចឹងបានសម្ដេចជួនណាតលោកគិតថាបើមិនអោយគេដុតសោះក៏មិនកើតព្រោះផ្នត់គំនិតរបស់គាត់បាក់មកអញ្ចឹងហើយជឿជាក់អញ្ចឹងហើយវាមិនអត់ប្រយោជន៍ទេវាជួយពង្រឹងស្មារតីមនុស្សដែរឲ្យមានភាពកក់ក្ដៅឧទាហរណ៍ទៅដូចយើងទម្លាប់មុនដេកដុតធូបញាក់ពីដេកដុតធូបដល់គេមិនឲ្យដុតមានអារម្មណ៍មិនល្អមិនអញ្ចឹងណាញោមហើយចឹងដូចពង្រឹងស្មារតីមនុស្សដូចមនុស្សជាប់បំណន់អីបានដុតធូបថ្វាយអង្គមលាបំណន់នឹងវិញទៅធ្វើឲ្យមនុស្សអារម្មណ៍ល្អណាហ្នឹងចឹងចឹងលោកគិតថាមិនអត់ប្រយោជន៍ទេចឹងលោកឲ្យដុតទៀតចុះប៉ុន្តែអ្នកប្រាជ្ញយើងគេឲ្យដុតនឹងលោកសំដៅការដុតនឹងបង្វែរទៅជាការអប់រំនិងលោកបង្វែរទៅជាការអប់រំយើងវិញលោកថាដុត3សរសៃលោកឲ្យតំណាងទៅលើអី5សរសៃលោកឲ្យតំណាងទៅលើអី7សរសៃលោកឲ្យតំណាងទៅលើអី9សរសៃលោកឲ្យតំណាងទៅលើអីនេះអ្នកប្រាជ្ញខ្មែរយើងលោកប្រកែណាទោះបីដឹងថាអាធូបនឹងមិនមែនជាវប្បធម៌ប្រពៃណីរបស់យើងមិនមែនជារឿងដែលព្រះអង្គសម្ដែងដោយពិតប៉ុន្តែលោកមិនហាមឃាត់អាកាត់នឹងដាច់ខាតថាមិនឲ្យដុតទេប៉ុន្តែលោកបង្វែរពីការដុតនឹងទៅជាការអប់រំវិញលោកថាបុតដុត3សរសៃតំណាងឲ្យអីញោមមើលអ្នកដុតធូប3សរសៃតំណាងឲ្យអីអ្នកចូលចិត្តដុតធូបពុទ្ធពធប្រសងមិនអញ្ចឹងអឺចុះ5សរសៃតំណាងឲ្យអីមេដាបៃតាឬក៏ពុទ្ធ5ព្រះអង្គមិនអញ្ចឹងឬក៏ខណ្ឌទាំងឡាយ5អ្នកគេតំណាងទៅលើការអប់រំផ្លូវធម៌បានដល់ខណ្ឌ5នឹងផ្លូវលោកបានដល់ពុទ្ធពធប្រសងមេដាបៃតាគុណពុទ្ធគុណពធគុណប្រសងគុណមេដាគុណបៃតាគ្រប់5ហើយបើផ្លូវធម៌បានដល់នឹងខណ្ឌទាំងឡាយ5ចុះដល់7សរសៃតំណាងឲ្យអី7សរសៃញាតិកា7សន្តានផ្លូវលោកហើយបើផ្លូវធម៌បានដល់អរិយទ្រព្យទាំង7ឃើញទេនឹងលោកបង្វែរទៅជាការអប់រំវិញហោដល់9សរសៃតំណាងឲ្យអីអស់ត្រឹម9សរសៃច្រើនជាងគេត្រឹម9សរសៃហ្នឹងអត់មានដុតលើស9សរសៃទេ9សរសៃពេលយើងក្រុងពលីញោមចំណាំមើលអាចារ្យពេលក្រុងពលីក៏ដុត9សរសៃហ្នឹងហើយ9សរសៃនេះគឺតំណាងឲ្យទិសទាំង9ហើយបើផ្លូវធម៌បានដល់លោកកតរធម៌ទាំង9មានមគ្គ4ផល4និព្វាន1ហ្នឹងហើយផ្លូវធម៌បានដល់លោកកតរធម៌9ហើយបើផ្លូវលោកបានដល់ទិសទាំង9ចឹងសម្ដេចលោកបង្វែរទៅជាការអប់រំយើងផ្សេងទៅវិញវាខុសពីយើងកំពុងតែដុតឲ្យបន់សុំនេះសុំនោះណាគឺលោកឲ្យតំណាងទៅលើការរលឹកគុណវិញពេលដុតហ្នឹងឲ្យបេះដូងយើងចិត្តយើងនឹករលឹកគុណវិញមិនមែនដុតនឹកឃើញសុំនេះសុំនោះទេមិនមែនចង់បាននេះចង់បាននោះដោយការសុំទេគឺឲ្យយើងនឹកគុណម្ដាយនឹកគុណឪពុកនឹកគុណគ្រូនឹកគុណអ្នកនេះនឹកគុណអ្នកនោះអ្នកមានឧបការៈលើយើងទៅវិញហ្នឹងអាហ្នឹងអញ្ចឹងចឹងយើងដុតច្រើនអស់ត្រឹម9សរសៃ3សរសៃតំណាងឲ្យអី5សរសៃតំណាងឲ្យអី7សរសៃតំណាងឲ្យអី9សរសៃតំណាងឲ្យអីដុតហ្នឹងត្រូវដឹងណាញោមណាអឺកុំចេះដុតហើយអ្នកខ្លះលេងទិញធូបទៅមួយដុំលេងចូលឆ្នាំឡើងទិញអ្នកមួយដុំអ្នកមួយដុំអ្នកមួយដុំទៅដល់មុខព្រះលេងដកតាំងមួយដៃដុតទាំងអស់ហ្មងហើយមិនដឹងតំណាងឲ្យស្អីញោមហើយលោកឯងឡើងលើសាលាឡើងសូត្រធម៌អត់ចង់រួចល្ងឹតឆឹងហ្មងដុតដុតហើយដល់ល្ងឹតសាលានោះមានបញ្ញាអាចញ៉ាំងប្តីញ៉ាំងប្រជានរាជដែលមានមិច្ឆាទិដ្ឋិនឹងឲ្យមកវ៉ែមកសមាទិដ្ឋិកាន់ពុទ្ធសាសនាធ្វើពុទ្ធសាសនាឲ្យរីកចម្រើនកសាងប្រាសាទដោះដាលដឹកនាំប្រជានរាជប្រកបព្រមដោយទសពិតរាជធម៌កសាងប្រាសាទមួយដែលគេហៅថាប្រាសាទព្រំមុខ4តំណាងឲ្យព្រំវិរធម៌4ជាដើមចឹងណបានខ្មែរយើងលះទៅនៅឲ្យជំនឿមិច្ឆាទិដ្ឋិនឹងបានខ្លះប៉ុន្តែវាមិនបាត់ទាំងអស់ទេនៅតែបន្តកូនតចៅដោយសារយើងជឿលើសាសនាព្រលឹងហ្នឹងតាំងពីសម័យដូនតាយើងតំណតតាំងពីដើមមកចឹងយើងមិនអាចកាត់ផ្ដាច់បានទេយើងនៅតែមានជំនឿជឿជាក់បន្តមកចេះតែនាំគ្នាគោរពប្រតិបត្តិចឹងទៅហើយក៏វាមិនខាតបង់អីដែរហើយលោកក៏មិនទៅទើសតល់អីនឹងញាតិញោមគោរពប្រតិបត្តិចំពោះរូបអ្នកតាចំពោះដើមជ្រៃចំពោះថ្មចំពោះដើមដូងដោយយាយខ្លះឃើញដើមដូងដោះមកចេញដើមដូងមួយផ្លែដោះមកចេញដូងពីរក៏គាត់ចាត់ថាជាព្រះមួយដែរក៏ដុតធូបព្រឹកល្ងាចអាដើមចេកហ្នឹងកាត់គល់កាត់កាត់កាត់ដើមចោលទៅវាដោះចេញ3ដើមមកក៏ចាត់ទុកតែព្រះរបស់គាត់មួយគាត់គោរពអាហ្នឹងក៏ជារឿងរបស់គាត់អ្នកខ្លះទៅគោរពតែដុំថ្មនឹងក្រោយផ្ទះនឹងចាត់ថាជាព្រះក៏ជារឿងរបស់គាត់អ្នកខ្លះគោរពមេឃថាជាព្រះអ្នកខ្លះគោរពដីថាជាព្រះនឹងជារឿងរបស់គាត់ដែលជាជំនឿនៃការជឿរបស់មនុស្សនឹងផ្សេងផ្សេងពីតីពីគ្នាដូចយើងអ្នកភូមិតាកយនេះយើងជឿទៅលើលោកតាពនាមអីនេះ ហ៎ហ៎អូលោកយាយតិចអាយើងជឿយើងអ្នករស់នៅទីនេះលើយើងជឿចំពោះបារមីរបស់លោកយាយតីនឹងទៅតេជះរបស់លោកយាយតីនឹងទៅប៉ុន្តែធាតុពិតព្រះលោកសំដែងបារមីនិងតេជះនឹងគឺនៅលើបុគ្គលអ្នកមាននៅសេចក្តីគោរពនិងមាននៅគុណធម៌ចឹងអាតេជះហ្នឹងមិនមែននៅតែលើយាយតីទេនៅលើយើងទាំងអស់គ្នាហ្នឹងណាឲ្យតែយើងមានការគោរពមានគុណធម៌មានសីលធម៌មានសេចក្តីល្អក្នុងខ្លួនគឺមនុស្សហ្នឹងមានតេជះមានន័យថាបុគ្គលហ្នឹងទៅណាមកណាក៏គេគោរពគេស្រឡាញ់គេថែរក្សាទាំងមនុស្សទាំងទេវតានឹងស្រាប់មកអត់តាន់មកមិនមែនមកអឺបំផ្លាញទិដ្ឋិញាតិញោមដែលជឿទៅលើលោកយាយតីតកូនតចៅមកឲ្យលោកថាមិនត្រូវមិនមែនទេដូចអាត្មានិយាយមិញយើងជឿអីក៏អាស្រ័យលើជំនឿយើងប៉ិនលោកគ្រាន់តែចង់បញ្ជាក់ថាសុខទុក្ខចម្រើនវិនាសគឺនៅលើខ្លួនយើងទាំងអស់ណាញោមអត់មាននៅលើអ្នកណាទេបងប៉ុន្តែតែប៉ុណ្ណេះហើយប្រហែលជាមន់ស្ងោក៏មកយាយតីដែរអត់មកម៉ែទេហើយចេកក៏មកយាយតីអត់ដែលកម្របែបបែបបែបយាយតីមុនម៉ែរហូតមុនឪរហូតបងហ្នឹងអាតោយាយតីណាអឺហ្នឹងតែកាលណាយើងជឿលើអីហើយគឺយើងងប់ងល់ទៅលើរឿងហ្នឹងចឹងមកក្រិនចង់បញ្ជាក់ថាកូនខ្លះចឹងចឹងបាទអាចារ្យងុយអាចារ្យចុងក៏ថាភូមិធរភូមិសុខភូមិបុណ្យតមុកកូនរកមិនត្រូវមិនស្រាប់វាចាទេសនាម៉ែឪច្រើនតែចង្អុលផ្លូវប្រាប់កូនប្រុសស្រីតែកូនណាស់តែមិនដឹងច្រើនណាស់តែខឹងនឹងម៉ែឪស្ដីតាមពិតគួរស្រាប់សូស័ព្ទសម្ដីលោកហើយគប្បីគោរពបូជាដោយស្រាប់ប្រសងលំអត់អោនអង្គបង្គំវន្ទាពពុទ្ធដាក់ក្បួនបឈួននាមាខ្មោះថាពពាចាគ្រូខាងដើមត្រែងតែងត្រែងតែងតណាចឹងមានន័យថាភូមិធរភូមិសុខភូមិបុណ្យតមុកកូនរកអត់ត្រូវបាទគាត់ថាភូមិធរភូមិសុខភូមិបុណ្យទៅមុខកូនរមត្រូវមានន័យថាអាកន្លែងនាំសុខអាភូមិនាំឲ្យកើតសុខអាភូមិនាំឲ្យកើតបុណ្យនោះគឺម៉ែឪនៅផ្ទះហ្នឹងប៉ាកូនវាមើលមិនឃើញវាច្រើនណាស់ទៅមើលអាភូមិសុខឯណាដតីក្រៅពីម៉ែពីឪអាម៉ែឪនេះឯងអត់លុយខ្ចីលុយឲ្យលុយភ្លាមអត់មន់យកទៅប្រកាត់ពូជចាប់មេមន់ឲ្យពីរភ្លាមអត់គោទឹមចាប់គោមួយយកទៅឲ្យទឹមភ្លាមអត់អីរហហ្នឹងម៉ែឲ្យទាំងអស់ហ្នឹងហើយប៉ាមើលអាអាហេតុនាំឲ្យចម្រើនអាភូមិដែលនាំឲ្យចម្រើនអាទីកន្លែងដែលនាំឲ្យសុខនាំឲ្យចម្រើនគឺម្ដាយឪពុកនៅក្បែរខ្លួនមើលអត់ឃើញដល់ពេលមានទុកមានភ័យកាន់ចេកកាន់នន់ស្ងោទៅខ្ទមអ្នកតានោះបងមិនយកមកឲ្យម៉ែអីអាហ្នឹងដែលគាត់ថាភូមិធរភូមិសុខភូមិបុណ្យទៅមុខកូនរកអត់ត្រូវរកមិនឃើញមែនហើយអាម៉ែឪនៅផ្ទះនេះកន្លែងកើតបុណ្យណាបើយើងនេះទៅគោរពព្រះសាពះប្រសងនោះនិយាយពីលូនក្រាបលុតដល់បាតជើងដល់ដីទៅបើអាម៉ែឪនេះអង្គុយហូបបាយសាពេនភ្នែនដាក់កត់នោះហ្នឹងណាហ្នឹងហើយដែលយើងរកកន្លែងកើតបុណ្យរកវាមិនឃើញណែដូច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 អ្នកណាគេទៅសេសួរណាញោមអឿសៀងហ្នឹងញោមអឿសៀងហើយញោមប៉ែនរឿននិងញោមឈិនប៊ុនឈឿនបីអ្នកហ្នឹងគាត់ឆ្ងល់ថាដូចម្ដេចដែលហៅថាបុណ្យហើយដូចម្ដេចដែលហៅថាទៀនវាមានន័យដូចម្ដេចអាបុណ្យមានន័យថាម៉េចអាទៀនមានន័យថាម៉េចវាច្រើនច្រឡំគ្នាអាបុណ្យហើយទៀនហ្នឹងណាគាត់ចង់ថាអញ្ចឹងអត់អត់ច្រឡំគ្នាទេន័យផ្សេងគ្នាស្រឡះអាសក៏សរសេរផ្សេងគ្នាស្រឡះប៉ុន្តែយើងច្រើនជជែកគ្នាតែបុណ្យទៀនបុណ្យទៀនបុណ្យទៀនហើយចាអាទៀនហ្នឹងវាបុណ្យដែរអីហើយចាអាបុណ្យហ្នឹងវាបុណ្យដែរអីឬសូគេថាអាទៀនហ្នឹងក៏បុណ្យអាបុណ្យក៏បុណ្យអាចទៀនក៏បុណ្យតែកាលណាយើងបរិច្ចាគទៀនឲ្យគេអាហ្នឹងបុណ្យណាហើយអាការបំពេញសេចក្តីល្អគឺការរក្សាសិលឲ្យទៀនចម្រើនមេត្តាភាវនាណាអាហ្នឹងក៏បុណ្យបងហ្នឹងអាឲ្យទៀនក៏បុណ្យអាបុណ្យក៏បុណ្យប៉ុន្តែបើយើងយកន័យឲ្យវាត្រូវតួអសន័យផ្សេងគ្នាបុណ្យយើងទៅសេអសបស្រអុណជាងយកបុណ្យហ្នឹងប្រែមកថាម៉េចណាបុណ្យហ្នឹងប្រែមកថាសភាវៈចូលទៅជំរះសន្តាននៃចិត្តយើងឲ្យស្អាតឲ្យល្អឲ្យផូរផង់ឲ្យបរិសុទ្ធនឹងឬមានន័យថាបុណ្យការចម្រើនទៅនៅសេចក្តីល្អគុណធម៌តាមរយៈទ្វាទាំង3ហ្នឹងមិនមែនតែផ្លូវចិត្តទេនឹងកាយទ្វាក្តីវិជ័យទ្វាក្តីមโนទ្វាក្តីកាលណាហាត់ពុតលុតដំទ្វាទាំង3ហ្នឹងឲ្យដល់ព្រមនៅសេចក្តីល្អបរិសុទ្ធញ៉ាំងកុសលឲ្យកើតអាហ្នឹងគេហៅថាបុណ្យឬយើងប្រែឲ្យចំថាសភាវៈដែលចូលទៅជំរះចិត្តឲ្យស្អាតឲ្យល្អបរិសុទ្ធអាហ្នឹងគេហៅថាបុណ្យដល់ទានអ្នកនេះវាមានពីរអាទៀនទៀនសរសេរអសតសអានឹងណហ្នឹងណាហើយញោមសរសេរសួរហ្នឹងអាហ្នឹងអត្តន័យអត់ដូចបុណ្យទេ ប៉ុន្តែបើយកន័យជារួមដោយលោកនិយាយមិញអញ្ចឹងណាការឲ្យទៀនក៏ប៉ុនអាប៉ុនក៏ប៉ុនប៉ុន្តែបើយើងទៅសេទៀនអ្នកហ្នឹងអត់តាន់សំដៅទៅជាប៉ុនណាទៀនមួយម៉ាត់ហ្នឹងបើយើងប្រើជានិបាតស័ព្ទស័ព្ទសម្រាប់ភ្ជាប់ឬស័ព្ទសម្រាប់ផ្ដើមគេប្រើក្នុងន័យផ្សេងនិបាតស័ព្ទនេះគេប្រើឧទាហរណ៍ថាជាភាសាដែលយើងពោលខាងដើមមុននឹងយើងនិយាយស្ដីទៅបុគ្គលណាម្នាក់ដែលខ្ពង់ខ្ពស់ឬអាយុច្រើនជាងយើងឬមានវណ្ណៈខ្ពស់ជាងយើងសម័យដើមឧទាហរណ៍សម្ដេចជួនណាតលោកច្រើនបច្ចៈឧទាហរណ៍តែយើងជំនាន់ដើមយើងច្រើនសម្បូរកដុំពីរសម្បូរសេដ្ឋីកហបតីអ្នកមុខអ្នកការអញ្ចឹងអ្នកបំរើមុននឹងហៅតទៅគេនិយាយស្ដីរឿងអីមួយនាងខ្ញុំឬខ្ញុំបាទទៀនម្ចាស់នាងខ្ញុំនិងខ្ញុំបាទទៀនម្ចាស់ខាងដើមហ្នឹងទៀនម្ចាស់ខ្ញុំបាទនាងខ្ញុំសូមណែចេះសូមចុះនិយាយចេះនិយាយចុះបាទខាងដើមហ្នឹងទៀនប្រុសហ្នឹងហ្នឹងទៀនហ្នឹងគេសម្រាប់ភ្ជាប់ជាកិច្ចជាពាក្យខាងដើមបើយើងប្រើនិបាតស័ព្ទដល់យើងប្រើទៅជានាមស័ព្ទយើងប្រើផ្សេងនាមស័ព្ទទៀនអ្នកហ្នឹងប្រែមកតការឲ្យប្រែមកតការចែករំលែកអំណោយហ្នឹងណាហ្នឹងបើយើងប្រើចំពោះនាមស័ព្ទយើងប្រើតែទៀនអ្នកហ្នឹងប្រែមកតឲ្យអំណោយការចែករំលែកហ្នឹងហើយអញ្ចឹងអាការចែកការរំលែកហ្នឹងអាហ្នឹងជាសេចក្តីល្អអាសេចក្តីល្អហ្នឹងវាជាស្អីខាងដើមមិញអាហ្នឹងវាជាបុណ្យបងហ្នឹងណាណអញ្ចឹងបើយើងនិយាយទៅយើងជជែកគ្នាហ្នឹងមិនខុសទេអ្នកគេថាអាបុណ្យក៏បុណ្យអាទានក៏បុណ្យហ្នឹងក៏វាមិនត្រូវវាមិនខុសទេមកពីអាបុណ្យគឺការចម្រើនទៅនៅសេចក្តីល្អសភាវៈដែលចូលជំរះចូលទៅជំរះសន្តានចិត្តយើងឲ្យស្អាតដល់អាទានអ្នកគឺការឲ្យការចែករំលែកការឲ្យនៅទានទាំងវត្ថុទានណាទាំងអមិសទានទាំងធម្មទានទាំងអភ័យទានការផ្ដល់ទៅនៅសេចក្តីសុខឲ្យអ្នកដទៃការចែករំលែកទៅនៅអ្វីគ្រប់យ៉ាងដល់អ្នកដទៃដែលគ្នាខ្វះខាតក្រលំបាកឲ្យគ្នាដល់ទៅនៅសេចក្តីសុខអាហ្នឹងក៏ជាសេចក្តីល្អសេចក្តីល្អហ្នឹងវាជាតួរបស់បុណ្យដូចគ្នានឹងជាចេតនាដែលយើងលះរបស់អីមួយទៅនោះឲ្យដល់អ្នកដទៃហ្នឹងអាហ្នឹងក៏ជាតួរបស់បុណ្យជាហេតុរបស់បុណ្យបងនឹងអញ្ចឹងណាញោមបងអញ្ចឹងណបង្វែរមួយរឿងបុណ្យយើងឯនេះវិញនឹងយើងធ្វើបុណ្យថ្ងៃហ្នឹងគឺបុណ្យឡើងលោកយាយណាតីថ្ងៃហ្នឹងដើម្បីសុំសុខសុំសេរីសួស្តីជ័យមង្គលកើនកើតមានដល់សង្គមគ្រួសាររបស់យើងទាំងអស់គ្នាអ្នកដែលមានជំនឿជឿជាក់ចំពោះលោកយាយតីតាំងពីបុរាណកាលមកណឲ្យទៅដល់ពេលដល់វេលាណាមួយដែលយើងកំណត់យកក្នុងមួយឆ្នាំម្ដងយើងតែងជួបជុំគ្នាចម្រើនទៅនៅសេចក្តីល្អរួមគ្នាប៉ុន្តែការធ្វើដូចនេះល្អណាស់យើងមិនមែនជឿដោយការបន់ស្រន់ដោយការបួងសួងតែមួយយ៉ាងទេបរិស័ទនៅទីនេះឈ្មោះថាជាបុគ្គលដែលមានសមាទិដ្ឋិនឹងដើរក្នុងផ្លូវមួយដែលត្រូវហើយដែលយើងមិនមែនជឿតែជំនឿណាព្រហ្មញ្ញសាសនាដោយការបន់ស្រន់បួងសួងទេយើងបាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងពធទេសនាដាបាំងស្កូលឧទ្ទិសកុសលជូនញាតិរបស់យើងអញ្ចឹងមានន័យថាយើងឈ្មោះតដើរក្នុងផ្លូវមួយដែលត្រូវនឹងដោយយើងមានសមាទិដ្ឋិបាននាំបរិស័ទមកចម្រើនជួបជុំគ្នាចម្រើនសេចក្តីល្អរួមគ្នាបានប្រព្រឹត្តទៅនៅបញ្ញនិធិរួមគ្នាបានស្ដាប់ពធរួមគ្នាហើយជាសំណាងណាស់ញោមយើងបានកើតមកក្នុងលោកសន្និវាសនាសម័យនេះចាត់តែជាសំណាងមួយដ៏ធំដែលយើងបានកើតក្នុងប្រទេសកម្ពុជាយើងមានពុទ្ធសាសនាមានពុទ្ធរដ្ឋមានធម្មរដ្ឋនិងមានសង្ឃរដ្ឋដែលជាស្រែដ៏ប្រសើរមានធម៌របស់ព្រះសម្មាសម្ពុទ្ធស្ដាប់គ្រប់ពេលគ្រប់វេលារហូតដល់សម័យទំនើបនេះធម៌រត់ចូលដល់ក្នុងមុខទៀតនោះហ្នឹងហើយពីមុនចង់ស្ដាប់ធម៌តទៅវត្តមុនលោកទេសនាបានស្ដាប់ឥឡូវអត់ទេធម៌រត់ចូលដល់ក្នុងមុខទៀតហ្នឹងបើកតែទូរស័ព្ទឮសូរធម៌ទាញចូលមុខអាហ្នឹងធម៌រត់ចូលក្នុងមុខហើយហ្នឹងស្ដាប់ដល់ក្នុងមុខទៀតនោះណាចឹងយើងបានកើតតនពុទ្ធសាសនាកើតក្នុងប្រទេសដែលមានពុទ្ធសាសនាល្អប្រសើរមានពធស្ដាប់គ្រប់ពេលគ្រប់វេលាមានព្រះសង្ឃដែលជាស្រែបុណ្យដ៏ល្អដែលនៅក្រងសម្ពុតការស័យភ័សទាំង3នឹងគ្រប់ណាស្បង់ជ័យវរសង្ឃក្តីនៅគ្រប់ណាយាយប៉ិនដល់អាអំណេះទៅមុខទៅប្រហែលជាពុទ្ធសាសនាអតិកន្តានេះកន្លងទៅបានប្រហែលជា3000ឆ្នាំគឺពុទ្ធប្រសង់លែងត្រទៅនៅសម្ពុត3បានទៀតហើយអត់គ្រប់អា3នឹងទៀតទេលែងមានប្រសង់ក្រងស្បង់ក្រងជ័យវរក្រងសង្ឃក្តីគ្រប់ឯឧមាតាស្លៀកខោក្រមរុំចពោកណាត់ចពោលើអញ្ចឹងទៅ3000 4000ឆ្នាំទៅមុខទៀតណា ហើយណបើមិនចឹងទេស្លៀកតាអាកណាត់សពុតក្រមដូចចាមចឹងប៉ាន់ខាងលើពាក់អាវទៅហ្នឹងហើយដល់អាចិត្តគ្រប់សាសនាមែនទេនោះអាហ្នឹងចងតែខ្សែដៃក្រហមណាបងអាហ្នឹងសម្គាល់តែជាសង្ឃដែរមានប្តីមានប្រពន្ធចុះព្យួរចុះដកចុះស្ទុងដូចញាតិញោមចឹងដែរហើយចុះឥឡូវបើយើងមានប្រសង់ត្រត្រង់ត្រៃជីវរត្រត្រង់ធម៌វិន័យល្អបរិសុទ្ធហើយយើងអត់ខំប្រឹងដាក់ពូជនៅលើស្រែហ្នឹងឲ្យតាន់ពេលតាន់វេលាក្រែងលោចាំដល់ចុងសាសនាទៅយើងវាអត់បានធ្វើបុណ្យជាមួយសង្ឃរតនៈឲ្យវាល្អបរិសុទ្ធប៉ុន្តែណព្រះលោកសំដែងតែទោះបីជាខ្សងចងខ្សែដៃក្រហមហ្នឹងក៏នៅតែយើងធ្វើបុណ្យបានបុណ្យដោយសារយើងមិនមែនធ្វើជាមួយបុគ្គលទេចង់ចុងនៃសាសនាចងតែខ្សែដៃក្រហមស្លៀកខោពាក់អាវមានប្តីមានប្រពន្ធក៏នៅតែធ្វើបុណ្យបានបុណ្យគឺនៅពេលដែលបុគ្គលអ្នកមានបញ្ញាធ្វើបុណ្យតាំងចិត្តជាមួយសង្ឃពីរប្រភេទមិនមែនតាំងជាមួយបុគ្គលចងខ្សែដៃហ្នឹងទេគឺតាំងជាមួយសម្មតិសង្ឃនិងអរិយសង្ឃចឹងចង់ធ្វើជាមួយបុគ្គលណាក៏បុណ្យនៅតែបានផលច្រើនណាយាយអនុមោទនាប៉ុន្តែឥឡូវនេះដែលអាត្មានិយាយថាសំណាងនឹងដោយសារពុទ្ធសាសនានៅមានល្អផូរផង់សង្ឃក៏នៅមានល្អផូរផង់ហើយត្រត្រង់នៅត្រៃសិកាធម៌វិន័យល្អបរិសុទ្ធព្រះធម៌ក៏មាននិងបរិបូរចឹងយើងគួរគប្បីនាំគ្នាលះកាត់ពេលវេលាចម្រើនទៅនៅសេចក្តីល្អគ្រប់គ្នាពីព្រោះចោរ3កំពុងតែចូលវាទីចំពោះខ្លួនយើងហើយចោរទី1គឺចោរជារាលួចកំមុំលួចកំឡោះលួចភាពស្អាតឯងអស់នឹងកាលមុនឯងនេះស្អាតភ្លឹងឥឡូវវាលួចឯងឡើងថ្មិញកាលមុនពេញមាត់អានេះវាលួចថ្មិញអស់សល់តែពីរសងខាងហ្នឹងសក់ឯងខ្មៅក្រឹបឥឡូវវាលួចសក់ខ្មៅឯងយកទៅចោលអស់ទុកតែអសរច្ព្រុសលើក្បាលក៏នឹងស្បែកឯងអាលងព្រិលអានេះលួចអាស្បែកអាលងដាក់អាស្បែកជ្រួញឯងវិញបងហ្នឹងហើយចឹងចោល3ហ្នឹងវាកំពុងតែចូលទន្ទ្រានយើងហើយហើយបើយើងអត់មានសតិភ្ញាក់រលឹកចម្រើនទៅនៅសេចក្តីល្អឲ្យតាន់ពេលតាន់វេលាទេយើងអត់មានរំពឹងសង្ឃឹមថាបានមកមនុស្សទៀតទេចឹងណយើងខំប្រឹងចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អផ្លូវចិត្តហ្នឹងឲ្យបានច្រើនហើយអស់ពីអាចោលលួចនឹងវ័យគឺលួចជារាចោលជារាវាចូលលួចកំមុំលួចកំឡោះលួចភាពស្អាតលួចភាពមាំទាំរបស់យើងយកទៅវាមានអាចោលមួយទៀតបាក់ពួកគ្នាវាហ្នឹងគឺអាចោលទី2នោះគឺចោលព្យាធិអាហ្នឹងវាលួចសុខភាពឯងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបងណាលួចអាកាពះឯងនេះល្អមាំឥឡូវទៅជាកាពះនេះអាលៀកផងអាលួយផងនឹងលួចតាំងពីថ្លើមឯងនេះនៅស្អាតចេះឥឡូវថ្លើមនេះវារួញទៅរួញទៅវាឈឺនេះឈឺនោះវាហើមលួចចកេះឯងនេះរឹងមាំឥឡូវលួចចកេះនឹងរឹងមែនរឹងឆ្កើតអង្គុយស្ដាប់ធម៌តែកន្លះម៉ោងងើបគូតមុនចកេះទាំងអស់បងហ្នឹងហ្នឹងចឹងអាចោលទី2នេះគេចូលមកទៀតក៏ហើយរាល់ថ្ងៃចោល2ហើយចូលខ្លួនយើងនៅតែអាចោលមួយចុងក្រោយទេបងអាចោលហ្នឹងញ៉ៃណាស់កូនចៅអីគេអត់ចង់ឃើញទេប៉ុន្តែយើងនេះវាកិច្ចវាមិនបានបងនឹងអាចោលចុងក្រោយហ្នឹងគឺចោលអីញោមនឹងអាចោលមរណៈនេះបងនឹងអាហ្នឹងមេចោលអាហ្នឹងផ្កាយ3ណាបងណែអាចោលជារានេះផ្កាយ1ហេអាចោលជាធិនេះផ្កាយ2ហេអាចោលមរណៈនេះតែផ្កាយ3ចុះបងហ្នឹងហើយផ្កាយផុតលេខអានេះនឹងអញ្ចឹងណយើងដឹងតែចិត្តដល់អាចោលទី3ចូលហើយត្រូវប្រឹងកាលណាបានផ្កាយ1ចោលជារាផ្កាយ1ហើយអូអញបានផ្កាយ1ហើយហើយដល់ជាធិចូលទៀតឈឺព្រឹកឈឺល្ងាចអូអញបានផ្កាយ2ហើយអញ្ចឹងនៅតែមួយទៀតទេអញត្រូវប្រឹងប្រឹងចម្រើនទៅនៅសេចក្តីល្អគុណធម៌ក្នុងចិត្តហើយចង់សុខចង់ចម្រើនចង់កិច្ចទៅពីសេចក្តីទុកអត់មាននៅលើការបន់ស្រន់បួងសួងទេណាញោមគឺនៅលើចរណៈដំណើរនៃការប្រព្រឹត្តរបស់យើងនឹងញោមត្រូវចាំថាកាលណាដំណើរដែលយើងដើរទៅក្នុងផ្លូវមួយដែលត្រឹមត្រូវញ៉ាំងខ្លួនយើងឲ្យល្អបរិសុទ្ធនោះហើយជាហេតុនាំមកនូវសេចក្តីសុខតាំងពីអរិយាបថទាំង4នឹងដេកដើរឈរអង្គុយនឹងឲ្យតែមានរបៀបរៀបរយក្រិតក្រមមានធម៌មានវិន័យក្នុងខ្លួនសុខនៅតែនឹងញោមមិនបាច់ទៅសូមពីអ្នកណាទេលោកក៏ឲ្យអត់បានអាចារ្យក៏ឲ្យអត់បានអ្នកណាដតីក៏ឲ្យមិនបានដែរព្រោះក្រៅអំពីខ្លួនយើងព្រោះខ្លួនយើងសន្សំធម៌ដែលជាហេតុនាំឲ្យកើតសុខគឺសុខវាកើតហើយតែខ្លួនយើងប្រព្រឹត្តទៅនៅអបាយមុខប្រាសចាកទៅនៅកុសលចម្រើនទៅនៅអកុសលហើយអានឹងទៅសុំពីអ្នកណាក៏អត់បានសុខដែរ ហើយមនុស្សយើងរាល់ថ្ងៃមកឃើញហើយរស់នៅផ្ទុយពីធម៌ព្រះទាំងអស់ព្រះលោកហាមយើងថាម៉េចយើងផ្ទុយពីធម៌ព្រះហាមទាំងអស់អាចារ្យឲ្យញោមស្ដាប់បរាពវៈសូត្ររាល់ឆ្នាំដឹងអាផ្លូវវិនិច្ឆ័យ12កងហ្នឹងអាវ័យចាស់កុំឲ្យស្រឡាញ់ស្រីក្មេងកុំឲ្យស្រឡាញ់ប្តីក្មេងបើមានអាណាឥឡូវនេះផុសមកការតែប្តីក្មេងប្រពន្ធក្មេងហ្នឹងអស់អាតាខ្លះ75បើមកការ8 10ទេហ្នឹងហ្នឹងហើយมันវិនិច្ឆ័យបើដើរផ្ទុយពីធម៌ព្រះទាំងអស់ហើយហោព្រះថាអខធុតសរាធុតអាលបែងភ្នាល់អាផឹកស្រាគ្រឿងសវឹងណាហ្នឹងវិនិច្ឆ័យដែរបើមានអាណាឥឡូវនេះស្រីផឹកចង់ខ្លាំងជាងប្រុសទៀតនោះហ្នឹងពេញប្រទេសទាំងអស់ទៅណាក៏ផឹកឃើញកន្លែងណាក៏ផឹកកន្លែងណាក៏ស៊ីកន្លែងណាក៏ជក់ថ្នាំញៀនបៀបនវាយតបទាត់ធាក់កាប់ចាក់លបែងឆ្នោតកតុយលេខផងអាបៀបនផងគ្រប់កន្លែងទាំងអស់នឹងអាស្រាក៏ស្រាទៅអាលបែងក៏លបែងទៅហើយបើយើងប្រទេសយើងវាបរិបូរដោយអាបាយមុខយ៉ាងហ្នឹងហើយយើងទៅរកភាពរីកចម្រើនដូចម្ដេចនឹងកើតយើងណកុំនិយាយដល់ប្រទេសមួយទាំងមូលយាយនិយាយតែគ្រួសារមួយបានណាគ្រួសារមួយតែកាលណាចូលអាបាយមុខហ្នឹងហើយចូលអាណាក៏ដោយមិនបាច់ចូលទាំងអស់ទេមិនបាច់ចូលអា12ផ្លូវហ្នឹងទេចូលតែមួយផ្លូវបានណាយើងនិយាយតែសារាធុតតៈចុះចូលតែសារាមួយក៏គ្រួសារនឹងវិនិច្ឆ័យដែរញោមចំណាំមើលញោមកុំថាឡើយដល់គ្រួសារយើងតូចមួយវិនិច្ឆ័យព្រះអង្គប្រពអំពីក្រុងសាវត្ថីណាកាលពីស្រានឹងកើតឡើងដំបូងញោមដឹងថាម៉េចឯងរៀនរឿងហេតុភេទចម្លែកអីដែលកើតឡើងនេះបានជាព្រះលោកហាមកុំឲ្យយើងដើរក្នុងផ្លូវហ្នឹងណោះដោយសារមានរឿងអញ្ចឹងព្រះព្រះអង្គមុននឹងបញ្ញត្តិអីមួយឡើងបញ្ញត្តិសិក្ខាបទហាមភិក្ខុហាមញាតិញោមគ្រប់គ្នានឹងតើមានរឿងហេតុកើតឡើងវាវិនិច្ឆ័យមែនបានព្រះលោកហាមលោកបញ្ញត្តិនឹងដូចវិកាលអញ្ចឹងណាពីមុនលោកឆាន់បាយ3ពេលដូចតែញោមអញ្ចឹងប៉ិនដល់អាព្រឹកដើរបិណ្ឌថ្ងៃដើរបិណ្ឌអាយប់ឯនោះដើរគោះទ្វាគេបិណ្ឌបាយទៀតហើយដល់អញ្ចឹងប្រសក់គេតេះទៀនទេអញឃើញពួកសមណៈសក្យបុត្រនេះមួយថ្ងៃមួយថ្ងៃដូចគ្មានបានប្រព្រឹត្តព្រហ្មចរិយធម៌អីទេដូចអត់មានបានអត់សង្កត់អីទេដូចបាយដូចដើរសុំតបាយមួយថ្ងៃមួយថ្ងៃព្រឹកឡើងគិតតបាយថ្ងៃបាយយប់ឡើងដើរសុំបាយគេទៀតហើយដល់គេតេះទៀនអញ្ចឹងព្រះលោកគិតមើលវាសមហេតុផលមែនយើងអ្នកបួសនឹងយើងគួរមានការអត់សង្កត់ជាងគិរាវាចឹងព្រះអង្គក៏ប្រជុំអស់ភិក្ខុបញ្ញត្តិសិក្ខាបទវិកាលហ្នឹងមកបានអាត្មាគ្រប់អង្គក្រោយក្រោយហ្នឹងបួសអត់បាយល្ងាចមកកុំអីបាយ3ពេលដូចតែញោមចឹងណាបងហ្នឹងហើយចឹងមានរឿងអីព្រះអង្គបញ្ញត្តិដូចរឿងសុរាហ្នឹងចឹងមកលើកប្រវត្តិអបាយមុខហ្នឹងមករឿងចុះឲ្យញោមរៀនពិចារណាចង់សុខចង់ចម្រើនយើងលះតែអបាយមុខក៏វាចម្រើនហើយមិនបាច់ទៅសុំពីអ្នកណាទេប៉ុន្តែយើងរាល់ថ្ងៃរស់នៅផ្ទុយពីព្រះទាំងអស់ហ្នឹងយើងនៅជាមួយអបាយមុខញោមមើលភ្នែកចឹងមិនមែនលោកជាថាអីបងនឹងងាកទៅណាក៏លបែងងាកទៅណាក៏ស្រាងាកទៅណាក៏ហឹង្សាកាប់ចាក់ទាត់ធាក់ចំណែនឈ្នាននេះគ្នាខុសនឹងព្រះហាមទាំងអស់នឹងឲ្យយើងទៅរកសេចក្តីសុខសេចក្តីចម្រើនដូចម្ដេចនឹងកើតក្រុងសាវត្ថីក្រមកក្រុងបងក្រហិនហោចស្ដាច់ក៏លែងមានធម៌មន្ត្រីក៏លែងមានធម៌លើរាជអារាជនេះប្តីឆ្លោះប្រពន្ធប្រពន្ធឆ្លោះប្តីក្រអស់មកក្រុងសាវត្ថីបងដោយសារអីដោយសារមានព្រានព្រៃម្នាក់គាត់ចេញទៅបបាញ់ដល់ទៅបបាញ់ទៅដល់ពាក់កដាលព្រៃភ្នំនឹងវាស្ងាត់ស្ងាត់ទៅឃើញអាទឹកថ្លុកមកថ្លុកនៅលាអាងភ្នំនៅកដាលភ្នំនោះវាមានធម្មតាញោមអ្នកណាធ្លាប់ដើរព្រៃកាប់តាពាំងកាប់អីដូចញោមប្រុសថ្មអីសិតធ្លាប់ឃើញហើយអាថ្លុកពីមុនណាតែទឹកថ្លុកនៅកដាលជើងភ្នំនោះក៏សិតតែត្រីដែរប៉ិនកពួនដៃពួនជើងនឹងអាទឹកកន្លែងណាក៏ត្រីដែរពីមុនខ្មែរយើងដូចគ្នាហើយណដល់ដើរដល់កដាលភ្នំជ្រៅហ្នឹងព្រៃជ្រៅហ្នឹងអាជើងភ្នំសងខាងអញ្ចឹងវាមានភ្នំសងខាងអញ្ចឹងដល់អាកដាលជ្រុះកដាលចុះទៅក្រោមទៅវាមានអាថ្លុកថ្មពាត់សងខាងអញ្ចឹងវាមានលាអាងមួយហ្នឹងមានដើមឈើមានផ្លែឈើទៅចាក់ទៅឆឹងទៅឆៃដុះពេញនៅពីលើអញ្ចឹងហើយអាទឹកហ្នឹងវានៅមកថ្លុកនៅកដាលហ្នឹងថ្មពាត់ជុំវិញអញ្ចឹងវាអត់ហូរអត់ជ្រាបទៅណាទេទឹកឡើងថ្លាដូចកញ្ចក់អញ្ចឹងហើយអាសត្វស្លាបសត្វស្លាបមានន័យថាសត្វចាបសត្វកុកសត្វព្រាបសត្វកសាអាសត្វស្លាបពពួកសត្វស្លាបទាំងអស់ហ្នឹងវាស៊ីផ្លែឈើជាអាហារលើកលែងតែកុកមួយទេដែលវាស៊ីសាច់ស្រស់ជាអាហារស៊ីត្រីជាអាហារស៊ីសាច់ស្រស់ជាអាហារប៉ុន្តែបើអាសត្វផ្សេងផ្សេងស្លាបផ្សេងផ្សេងគឺវាស៊ីផ្លែឈើជាអាហារចឹងវាចេះតែនាំគ្នាចឹកស្រូវសលៃខ្លះ ហើយធម្មតាវាប្រមូលស្រូវសលៃពីអ្នកស្រុកយកមកស៊ីមកស៊ីតែលើដើមឈើហ្នឹងហើយដល់វាស៊ីអត់អស់ទៅជួនកាលវាធ្លាក់ទៅជ្រុះចូលក្នុងហ្នឹងហើយអាសត្វវាច្រើនណាយាយជំនាន់ដើមវាសបោសម័យព្រះហើយដល់ធ្លាក់ស្រូវសលៃចូលក្នុងអាលាងហ្នឹងខ្លះទៅវាផឹកទឹកហ្នឹងស៊ីផឹកស៊ីផឹកអាផ្លែឈើដែលវាទុំជ្រុះវាធ្លាក់ចូលក្នុងលាងហ្នឹងខ្លះទៅអាស្រូវសលៃដែលសត្វពំមកធ្លាក់ចូលខ្លះទៅនិងអារឹសឈើក្នុងហ្នឹងវាអាលាយទៅនិងវាលាយចូលគ្នាទៅអារឹសឈើខ្លះទៅអាផ្លែឈើខ្លះទៅអាស្រូវសលៃខ្លះទៅអាផ្លែឈើគ្រប់មុខវាធ្លាក់ចូលយូរយូរទៅអាទឹកហ្នឹងវាទៅជាទឹកមេមួយមានរសជាតិពិសេសដូចស្រាថ្នាំដែលយើងត្រាំអញ្ចឹងណាយោញោមណាធ្លាប់ត្រាំស្រាផ្លែឈើហ៎យើងដាក់ផ្លែចេកខ្លះយើងដាក់អញីខ្លះមកទោសអញីហ្នឹងមិនដឹងអីណាយើងដាក់ផ្លែចេកដាក់អញីដាក់រឹសឈើដាក់ថ្នាំគ្រប់មុខទៅដាក់ផ្លែនេះផ្លែនោះដាក់ចូលគ្នាចេះដាក់ទៅអញ្ចឹងបានអ្នកខ្លះដល់ពេលហូបទៅប្រពុលបកាច់ងាប់ហ្នឹងមកវាដាក់អត់ដឹងរឿងមិនដឹងដាក់ស្អីខ្លះវាចេះដាក់ហ្នឹងហើយអាទឹកមួយលាងហ្នឹងដូចគ្នាសត្វវាចេះតែពំអាផ្លែឈើពំអាផ្លែឈើនោះវាជ្រុះខ្លះស្រូវសលៃវាធ្លាក់ចូលខ្លះវាដូចស្រាត្រាអាស្រាអាស្រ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 ាសដែលយើងធ្វើពីស្រូវសលៃអញ្ចឹងណាញោមទៅធ្វើពីស្រូវអញ្ចឹងណាវាទៅជាស្រាបដ ாய் វាទៅជារសជាតិស្រាហ្នឹងអាដូចថាផ្លែឈើគ្រប់មុខវាធ្លាក់ចូលស្រូវខ្លះផ្លែឈើខ្លះវាទៅជាស្រាយូរទៅនោះវាជាតិទៅជាជាតិស្រាដល់ពេលបរោះហ្នឹងដើរទៅដូចវាហត់នឿយរង្គុយលើថ្មនៅក្បែរអាលាងហ្នឹងទៅស្រាប់អាដូចថាក្តៅផងអីផងដោះអាវដោះអីទៅអង្គុយនៅលើក្រោមដើមឈើនឹងលេងតិចទៅគេព្រានណាយាយអ្នកដើរបបាញ់ប្រមាញ់ចេះដើរចូលព្រៃយើងទៅតាមប្រមាញ់សត្វហ្នឹងហើយណដល់អង្គុយចេះសម្លឹងមើលអាសត្វស្លាបអាសត្វស្លាបទៅពេលវាស៊ីចំណីហើយវាចុះមកផឹកទឹកហ្នឹងវាចេះតែលមួលបកាច់ដូចថាអាផឹកទៅវាស្វឹងណាញោមដល់ស្វឹងទៅវាចេះតែទីងទើងដួលព្រុសផឹកអាមួយមកផឹកទៀតទីងទើងដួលព្រុសដល់ដួលអញ្ចឹងប្រហែលជា1ម៉ោង2ម៉ោងបានវាងើបស្វាងភ្នែកវាហើទៅវិញទៀតហើយដល់មនុស្សវាអាព្រានវាចេះឆ្ងល់ទៅថៃវាអាទឹកហ្នឹងបាទអាសត្វទាំងអស់នេះចេះផឹកឲ្យលមៀលផឹកឲ្យលមៀលអញ្ចឹងហើយវាមិនវាហើយដល់យកដៃយកទៅលូកជ្រលក់ទៅយកមកលិតសាកមើលវាអាម៉េចបានជាសត្វផឹកទៅចេះលមៀលដួលគ្រប់ឲ្យគ្នា1ម៉ោងក្រោយបានងើបដើរកើតហើកើតហ្នឹងហើយដល់លូកជ្រលក់លិតទៅអូទឹកនេះមានរសជាតិពិសេសអញ្ចឹងណាអញមិនដែលជួបប្រទះទឹកស្អីក៏វាឆ្ងាញ់អីឆ្ងាញ់យ៉ាងហ្នឹងដល់អញ្ចឹងដងអាមួយកែវសាកមើលមកពេងអាម៉ាម៉ាម៉ាអានេះគេហ្នឹងដងសាកមើលទៅយកពីឆ្ងាញ់មានរសជាតិប្លែកអស់ទាស់មិនដែលជួបប្រទះណាប្រវត្តិកើតស្រាដបងណាញោមហើយដល់ទៅពេលឆ្ងាញ់អញ្ចឹងទៅវាផឹកទៅដូចតែផឹកយូរទៅវាជូរមាត់ធម្មតាអាអ្នកផឹកតកាលណាផឹកពោះទៅទេវាចេះសម្លឹងមើលអីហើយដល់ផឹកទៅវាឃើញអាសត្វនៅក្បែរហ្នឹងវាដួលវាលមៀលវាចេះតែកាក់ដុតអាសត្វហ្នឹងផឹកបដើក្លែមអាសត្វសត្វដែលវាលមៀលវាស្វឹងនៅទៅហ្នឹងផឹកស៊ីយូរថ្ងៃទៅនឹកឃើញចេះទេអញបើយកអាទឹកពិសេសហ្នឹងយកទៅថ្វាយព្រះរាជាបើព្រះរាជាសពព្រះរាជហឫទ័យម្លេះសំលោកប្រទានរង្វាន់អីឲ្យព្រោះធម្មតាសម័យដើមឲ្យតែមនុស្សណាមានរបស់អីប្លែកឬក៏កូនកំមុំដែលស្អាតហ្នឹងដឹងឲ្យគេយកទៅថ្វាយស្ដេចទៅជំនាន់ដើមកូនខ្លួនឯងស្អាតក៏យកថ្វាយស្ដេចដែរហ្នឹងឬក៏របស់អីមួយប្លែកហ្នឹងក៏គេយកទៅថ្វាយស្ដេចដែរហើយសំបីតែយើងប្រជានរាជច្រូតកាត់ប្រមូលផលហើយថ្មីថ្មីហ្នឹងក៏បញ្ជូនយកទៅស្ដេចក្រាញ់ស្ដេចក្រាញ់តូចតូចហ្នឹងគេហៅស្ដេចក្រាញ់ហ្នឹងបើឥឡូវយើងហៅចវាយខេតជំនាន់ដើមគេហៅស្ដេចក្រាញ់តូចតូចដែលជាចំណោះឲ្យនគរធំហ្នឹងយកទៅបញ្ជូនទៅស្ដេចក្រាញ់ស្ដេចក្រាញ់បញ្ជូនយកទៅស្ដេចធំហ្នឹងហើយអញ្ចឹងណតែមានរបស់អីនឹកឃើញស្ដេចចឹងអញចង់យកទៅថ្វាយស្ដេចមើលលោកព្រះអង្គសពព្រះរាជហឫទ័យចឹងក៏រែកអាទឹកស្រាហ្នឹងជាអម្រែកអត់ទាន់ដឹងតែស្រាទេដបងនោះមិនទាន់មានឈ្មោះទេរែកអាទឹកពិសេសហ្នឹងគេហៅទឹកពិសេសហ្នឹងរែកយកទៅថ្វាយស្ដេចស្ដេចនេះឲ្យអាមាត្យភ្លុកមុនក្រែងលោទឹកស្អីទឹកស្អីអាមាត្យងាប់មុនយើងចឹងអាមាត្យនេះភ្លុកទៅព្រះអង្គឲ្យភ្លឺភ្នែកគាត់ដាក់ភ្លឺភ្នែកចេះហ្មងព្រះអង្គឲ្យព្រះអង្គមើលឃើញព្រះអង្គមើលឃើញប្រព្រំទឹកនេះអស់ចាមែនព្រះអង្គសាកមើលព្រះអង្គសាកមើលព្រះរាជានេះសាកមកក្រឹបទៅនិយាយពីអស់ចាមែនអាមាត្យអូយអស់ចាណាស់យើងប្រទានរង្វាន់ឲ្យអ្នកឯងឥឡូវទឹកនឹងអ្នកឯងយកមកពីណាសែងដាក់ក្នុងវាំងឲ្យពេញពេញពីងឲ្យពេញពេញដាក់នគរយើងឲ្យពេញអស់សែងយកមកយកពីផឹកស៊ីជប់លៀងមន្ត្រីក្នុងនគររំរែកតាំងស្រីតាំងប្រុសយកពីដេកដួលសបាយរីករាយពេញមនគរដល់ផឹកយូរយូរលែងគិតព្រះរាជកិច្ចញោម គិតតែពីអបាយមុខនឹងស្រីផងស្រាផងផឹកស៊ីរីករាយសបាយរីករាយលែងគិតបរិយាកិច្ចលែងគិតការងារលែងគិតគ្រប់គ្រងរាជអាកាត់ក្តីក៏កាត់ក្តីលែងប្រកបព្រមដោយទសពិតរាជធម៌អាព្រហ្មវិរធម៌ក៏រត់ចោលពីខ្លួនមនុស្សអស់យាយហើយដល់ស្ដាច់ផឹកទៅហើយរាជក៏ផឹកផឹកទាំងអស់គ្នាដល់ផឹកយូរយូរអាទឹកឡាងហ្នឹងវាគោកដល់គោកអស់ទៅវាមិនដឹងធ្វើម៉េចឲ្យប្រកួតគង់តម្រូវស្ដាច់ផងរាជផងមនកោហ្នឹងឲ្យផឹកបានទាំងអស់គ្នាអាចចឹងមន្ត្រីទាំងអស់គេទៅលោបមើលថាអាទឹកហ្នឹងវាកើតពីស្អីអូអាទឹកហ្នឹងវាកើតពីទឹកធម្មតាប៉ុន្តែអាម៉េចបានជាទឹកហ្នឹងវាមានរសជាតិប្លែកដល់អង្គុយសម្គាល់អ្នកប្រាជ្ញទាំងអស់គេទៅមើលគេសម្គាល់ទៅអូអានេះកើតឡើងពីផ្លែឈើនៅពីលើនឹងគ្រប់ដើមនឹងវាធ្លាក់ចូលទៅយូរយូរទៅវាដូចជារបស់ដែលត្រាំយូរយូរទៅវាទៅជាទឹកមានរសជាតិពិសេសអាស្រូវសាលីធ្លាក់ចូលខ្លះក៏ព្រះជាបំរើប្រើប្រើឲ្យមន្ត្រីទាំងអស់មន្ត្រីណាដែលមានស្រូវមានអីយកមកផ្សំធ្វើត្រាំធ្វើទៅជាស្រាអ្នកអានេះវាកើតទៅជាការផ្សំខ្លួនឯងអាទឹកមួយឡាងនោះវាផឹកអស់លីងហើយមួយឡាងហ្នឹងអាហ្នឹងដូចពីមុនមកយើងហូបដីការជំនាន់និយាយពីការលកាប់និយាយពីការដោះផែនដីដំបូងយើងហូបដីដីផ្អែមហ្មងមានរសជាតិដូចបាយដូចភីហ្សាយើងចឹងអាដីយើងហ្នឹងហ្នឹងអាដីហូបដីដល់អាដីនឹងវាដោះផ្អែមមានរសជាតិឆ្ងាញ់អាចចិញ្ចឹមសរីរាង្គយើងបានចឹងប៉ុន្តែមនុស្សនឹងវាមានលោភៈច្រើនពេកមានចិត្តលោភលន់ច្រើនពេកអាដីនឹងវាលែងដោះដល់លែងដោះយើងនាំគ្នាហូបវល្លិអាវល្លិហ្នឹងមានរសជាតិចិញ្ចឹមខ្លួនយើងដោះអស់ពីវល្លិហ្នឹងទៅវាដោះស្រូវសាលីអាស្រូវសាលីហ្នឹងដោះឯងដោះដោះទៅមនុស្សវាចិត្តទៅលោភលន់ច្រើនពេកទៅវាលែងដោះវាកើតគំនិតចាប់ផ្ដើមដាំខ្លួនឯងណែណែអាកុំនិយាយរឿងហ្នឹងអាហ្នឹងចេះវែងឆ្ងាយទៅទៀតឥឡូវនិយាយតែរឿងស្រាយើងមកមុខបានណាហុយដល់ហើយចឹងទៅចាប់ផ្ដើមផ្សំផ្សំទៅស្ដាច់ចាប់ផ្ដើមបែងចែកលក់ឲ្យរាជលក់ឲ្យមន្ត្រីចាប់ផ្ដើមកើតគំនិតលក់អាដើម្បីបានលុយយកមកផលិតបន្តទៀតយាយហើយអាងកាលដែលផឹកលាងអានឹងផឹកបានស្ដាច់បានមន្ត្រីទេដល់ទៅពេលមន្ត្រីចាប់ផ្ដើមធ្វើស្ដាច់ចាប់ផ្ដើមធ្វើចែកបានមនកោដល់ចែកបានមនកោមន្ត្រីក៏ស្វឹងស្ដាច់ក៏ស្វឹងរាជក៏ស្វឹងស្រីក៏ស្វឹងប្រុសក៏ស្វឹងក្មេងក៏ស្វឹងចាស់ក៏ស្វឹងស្វឹងពេញមនកោក្រលហាមហ្មងយាយមនកោនោះក្រហ្មងដល់ក្រងាប់អាណាមុនគេងាប់លោកនេះមុនគេលោកទៅប៉ាន់បាយគ្នាអាណាដាក់បាយឲ្យឆាន់ទៀតទេបាទបើមួយថ្ងៃមួយថ្ងៃគាត់បើកភ្នែកមកលេចទុនវក់ភ្នែកអស់ហើយបាទហ្នឹងអាចជើងក៏ទុនអាដៃក៏ទុនភ្នែកក៏ទុនមានអាណារស់ស៊ីមានអាណាដាំបាយឲ្យឯងឆាន់ទៀតអត់ហើយដល់អត់ចឹងដឹងដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធទៅអូហេតុវិនិច្ឆ័យកើតហើយបើមិនតថាគតមិនប្រោសទេមិនបញ្ញត្តិសិក្ខាបទនឹងឡើងទេម្លេះសំវិនិច្ឆ័យអន្តរាយហើយមកក្រុងទៅជាក្រទាំងអស់ញោមគិតមើលហើយចាំបើមានអាណាជួយអ្នកណាទៀតបើស្ដាច់ក៏ស្វឹងមន្ត្រីក៏ស្វឹងរាជក៏ស្វឹងស្វឹងអស់អាណាជួយអាណាចឹងក្រអស់មកក្រុងបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រជុំអស់ភិក្ខុហ្នឹងហើយហើយក៏ទៅសម្ដែងពធទេសនាប្រាប់ទៅដល់ព្រះរាជាមុនគេព្រោះអ្នកមានអំណាចដែលអាចប្រាប់ទៅដល់រាជបន្តទៅទៀតប្រជុំអស់មន្ត្រីអស់ភិក្ខុសង្ឃនិងព្រះមហាក្សត្ររួមផងទាំងស្ដេចក្រាញ់អង្គអស់ព្រះអង្គសម្ដែងធម៌ទេសនាប្រោសអំពីហេតុនាំឲ្យវិនិច្ឆ័យកាលណាយើងបាត់បង់ទៅនៅសតិគឺវិនិច្ឆ័យហើយអាទឹកហ្នឹងជាទឹកសម្លាប់សតិអញ្ចឹងទេមនុស្សយើងកាលណាគ្មានសតិមានតែរូបហាក់បីដូចជាតិរិឆានបើអញ្ចឹងទេព្រះអង្គសម្ដែងអំពីធម៌របស់ព្រះមហាក្សត្រអ្នកមានទសពិតរាជធម៌ទាំង10ប្រៀបហាក់បីដូចជាអាទិទេពមិនគួរប្រឡាក់ទៅនៅអបាយមុខដែលជាហេតុនាំឲ្យវិនិច្ឆ័យដល់សម្ដែងយ៉ាងហ្នឹងព្រះរាជាលោកដោយល្អៀសខ្លួនញោមជាស្រេចផែនដីហើយសវឹងព្រឹកល្ងាចគិតតែស្រីរបាំនៅក្នុងនគរអាឡេអាឡូពេញក្នុងវាំងហើយរាជកើតទុរភឹកកើតក្រអត់ឃ្លានវេទនាគ្រប់គ្នាដល់អញ្ចឹងទៅបានព្រះរាជាលោកភ្ញាក់រលឹកទៅថាអូអាទឹកនេះមិនធម្មតាទេបើអញ្ចឹងទេក៏បញ្ញត្តិព្រះបញ្ញត្តិសិក្ខាបទនឹងឡើងវិអសុរាមេរយៈហ្នឹងមិនហាមតែភិក្ខុទេភិក្ខុមានតែផឹកអីហាមយាយហាមតាហាមញោមទាំងអស់គ្នានឹងកុំឲ្យពិព្រឹត្តពីព្រោះតែញោមទាំងអស់គ្នាប្រព្រឹត្តទាំងអស់គ្នាលោកដាច់បាយមុនគេចេះហើយចឹងបានព្រះមិនព្រះអង្គមិនមែនសំដៅដល់ព្រះអង្គដាច់បាយទេគឺអាណិតដល់យើងទាំងអស់គ្នានឹងកុំឲ្យវាវិនិច្ឆ័យហើយអ្វីដែលអាត្មាលើកឡើងអាត្មាចង់បញ្ជាក់អញ្ចេះចង់បញ្ជាក់ថាប្រហែលនគរមួយទាំងមូលក្រណាញោមគិតមើលហើយចុះតម្រាំគ្រួសារយើងមានកូនតែ3ហើយប្តីប្រពន្ធ2នាក់មនុស្សតែ5នាក់មិនឲ្យក្រអាម៉េចបើអញ្ចឹងយើងខំប្រឹងលះទៅនៅអបាយមុខចម្រើនទៅនៅសេចក្តីល្អទើបយើងរស់នៅមានសេចក្តីសុខ អញ្ចឹងពរាជាស្ដាប់ធម៌ព្រះព្រះអង្គសម្ដែងអំពីហេតុនាំឲ្យវិនាស12កងហ្នឹងវាមានអសរាធុតៈនៅក្នុងនឹងដែរគឺទឹកសវឹងហ្នឹងព្រះអង្គបញ្ញត្តិសិក្ខាបទសុរាមេរយៈនឹងជាហេតុនាំឲ្យវិនាសនឹងពរាជាលោកល្អៀសខ្លួនផងតែយើងជាទេវៈប្រជានរាជគោរពយើងហាក់បីដូចជាទេវៈអ្នកមានទសពិតរាជធម៌យើងមិនគួរប្រឡាក់ទៅនៅធម៌ដែលជាហេតុនាំឲ្យវិនាសនាំរាជខ្លួនឯងឲ្យទៅវិនាសយ៉ាងនឹងទេល្អៀសខ្លួនទៅក៏ប្រកាសអស់មន្ត្រីប្រកាសអស់ប្រជានរាជឲ្យខិតខំបំពេញរាជកិច្ចធ្វើការងារបន្តឡើងវិញលះបង់ចោលនៅគ្រឿងសវឹងបាននគរនឹងមានភាពរីកចម្រើនរុងរឿងធំថ្កើងបានគេនាំគ្នាពិចារណាតអូណគ្រាន់តែទឹកនឹងមួយមុខសោះអាចធ្វើឲ្យយើងគ្រប់គ្នាវង្វេងសតិកូនលែងដឹងម៉ែលែងដឹងឪប្រពន្ធក្បត់ប្តីប្តីក្បត់ប្រពន្ធហឹង្សាឆ្លោះទាស់កាប់ចាក់ក្រទុរភឹកកើតឡើងព្រោះតែទឹកនឹងអញ្ចឹងទៅបានជាមនុស្សជំនាន់នឹងគេខ្លាចទឹកនឹងខ្លាំងណាស់ប៉ុន្តែដល់មកជំនាន់យើងនេះវាទៅជាស្រឡាញ់អានឹងឡើងវិញហ៎ចេះបើអញ្ចឹងនាំគ្នាខ្លាចពិចារណាមើលមកក្រុងអាចក្រចោះតម្រាំគ្រួសារយើងតែ5នាក់មិនអោយក្រយ៉ាងណាញោមបើអញ្ចឹងគួរពិចារណាទោះបីមិនក្រនឹងផឹកក៏ក្រនឹងលុយមើលជំងឺដែរចេះញោមហើយអាពេលដែលយើងនៅក្មេងអង្គតែគាត់នៅប៉កែមិនអីទេប៉ុន្តែដល់ចាស់បន្តិចអាយុ40អាយុ50ចាប់ផ្ដើមហើយអាថ្លើមក៏ខូចអាកលៀនក៏ខូចគេហៅតម្រងនោមហ្នឹងក៏វាខូចដែរមកឲ្យខូចយ៉ាងម៉េចបើមួយថ្ងៃផឹក8លីត្រអីចូលខ្លួនហើយ8លីត្រចូលខ្លួនទៅកាពះវាទទួលបានមួយផ្លែតវាតម្លាក់ទៅទៅពោះវៀនពោះវៀនវាថាអញទ្រាំបានទេសុំតម្លាក់ទៅថ្លើមថ្លើមវាថាអញតែប៉ិនបាតដៃអញចម្រោះមិនបានទេអញសុំតម្លាក់ទៅតម្រងនោមតម្រងនោមវាថាអញមកខាងប៉ិនមេដៃទេបើអញ្ចឹងអញសុំបញ្ចេញចោលបញ្ចេញចោលចេញវាមិនអស់ដល់ចេញវាមិនអស់ទៅវាថាអញជួយបានតែ3 4ឆ្នាំទេអញ្ចឹងឲ្យញោមពិចារណាមើលទៅជាហេតុនាំឲ្យវិនាសបើមិនវិនាសនឹងទ្របពេលដែលយើងផឹកក៏វិនាសនឹងទ្របយកមកមើលជំងឺយើងទាំងអស់គ្នានឹងដែរបើអញ្ចឹងប្រយ័ត្នទាំងអស់គ្នាយើងចង់បានសេចក្តីសុខមិនបាច់មកបន់ស្រន់បួងស្រួងឲ្យតែយើងរស់កិច្ចឲ្យផុតពីអបាយមុខនឹងទៅផ្លូវដែលជាហេតុនាំឲ្យវិនាសទាំងអស់នឹងទៅយើងដឹងឲ្យដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាណាញោមណាសូមអនុមោទនាអាឡូវដូចចប់ហើយណាបានណាមួយរឿងទៅបានណាចប់ចាំស្ដាប់ថ្ងៃក្រោយទៀតចុះអឺណប៉ុណ្្នឹងហើយបានបនបានកុសលចាំស្ដាប់តាមវិទ្យុមើលតាមប្រព័ន្ធទំនើបទៀតចុះហើយស្ដាប់បានទេញោមបានសរុបមកវិញអ្វីដែលលោកចង់និយាយមួយថ្ងៃហើយនឹងណមិនមែនមិនឲ្យជឿយាយតីទេយើងគោរពប្រតិបត្តិគាត់ចុះធម្មតាទេជំនឿហ្នឹងទោះបីវាមិនឃើញផលក៏វាអាចមិនឃើញដូចថាយើងសុំកតុយលេខមិនត្រូវកតុយលេខសុំឲ្យប្តីប្រពន្ធយើងស្រឡាញ់គ្នាប៉ុន្តែប្តីប្រពន្ធចូលដល់ផ្ទះនៅតែឆ្លោះគ្នាដដែលមិនឃើញស្រឡាញ់គ្នាទោះបីជាអផលដែលយើងសុំមិនទាន់ឃើញប៉ុន្តែវាជួយយើងមួយគឺជួយអាហារផ្លូវចិត្តជួយពង្រឹងផ្លូវចិត្តមិនបានថាជួយពង្រឹងផ្លូវចិត្តឧបមាថាញោមមានទុកលំបាកអីមកបន់យាយតីយាយហើយជួយឲ្យកូនខ្ញុំផុតគ្រោះផុតភ័យឲ្យកូនខ្ញុំប្រឡងជាប់បាក់ឌុបដល់កូនប្រឡងជាប់ប្រឡងជាប់ដោយសារចំណេះកូននេះប៉ុន្តែដល់ពេលឯងមិនបានមកលាមាត់យាយតីដូចនៅមិនសុកតលបានមកដុតធូបដាក់ចេកមកស្និតឲ្យយាយតីបាននៅសុកអីចេះអញ្ចឹងវាជួយពង្រឹងផ្លូវចិត្តយើងឲ្យយើងមានភាពរឹងមាំផ្លូវចិត្តណោបើអញ្ចឹងទេយើងណោមិនមែនជឿគាត់អត់ប្រយោជន៍ទេមានប្រយោជន៍ដែរវាជួយពង្រឹងផ្លូវចិត្តយើងដែរឧបមាយើងទៅរកលោកស្រោចទឹកដេចគុណហើយជួយស្រោចឲ្យជំងឺក្នុងខ្លួនកណាឲ្យវាធូរស្បើយតិចមកឥឡូវម៉ែកណាពេទ្យលែងមើលហើយគេថាកាពះពោះវៀនចកេះគាត់ហ្នឹងឲ្យលួយអស់ហើយកាពះឲ្យពោះវៀនហ្នឹងឥឡូវពេទ្យគេលែងមើលគេយកមកឲ្យផ្ទះហើយយកមកផ្ទះហើយគេថា7ថ្ងៃទៀតស្លាប់ហើយបើអញ្ចឹងទេឥឡូវដេចគុណហើយម៉ែកណាមានគ្រោះធ្ងន់ណាស់ឥឡូវដេចគុណជួយស្រោចទឹកជួយសូត្រមន្តរំដោះគ្រោះធ្វើម៉េចឲ្យម៉ែកណាសបាយចិត្តឲ្យកុំឲ្យគាត់គិតច្រើនបាយមិនបានហូបមិនបានបាយមិនកើតទឹកមិនកើតដេកមិនលក់ឥឡូវហ្នឹងបើអញ្ចឹងដេចគុណជួយផងលោកនេះហើយអាចារ្យនេះខំប្រឹងទេប្រាប់អាចារ្យមកអាចារ្យខំប្រឹងមកពីផ្ទះជិះម៉ូតូមកជាមួយយាយជីកាច់បាយសីផងរៀបចំគុំហៀតទាញចង្ហែកនឹងអាបាចអង្គបជេអង្គផងយកស្លឹកឈើមកតំណាងឲ្យរូបផងអាស្លឹកចាស់អាស្លឹកឈើនឹងយកមកអោបទៅអារូបចាស់ចេញអារូបថ្មីចូលមកអាចារ្យនេះផ្លុំផង1 2 3ទេសេសាមិលោកនេះខំប្រឹងសូត្រផងទាញចង្ហែកផងមកព្រឹកទៅថ្ងៃត្រង់យាយនេះកាលពីដំបូងមិនទាន់បានសូត្រមុនទាញចង្ហែកអត់ទាន់ញឹមទេដល់ពេលបានឃើញអាចារ្យឃើញលោកធ្វើកិច្ចឲ្យចៅអធិការលោកសូត្រមកព្រឹកហើយនោះទៅជាអញឹមទៅជាសបាយចិត្តប៉ុន្តែសួរថាអាចជំងឺក្នុងខ្លួនគាត់ជាអត់ទេយាយនឹងអត់ជាទេចប់កម្មវិធីនៅទៅនៅដល់ក្អកអាខេះខេះនៅអត់ដែល ប៉ុន្តែឃើញយាយហ្នឹងឲ្យញឹមហូបបាយកើតដោយសារអីដោយសារគាត់សប្បាយចិត្តណាបានលោកបានអាចារ្យធ្វើឲ្យអញបែបប្រហែលជាប៉ុន្តែអត់ជាទេអាជំងឺនៅក្នុងខ្លួនតលទៅរកពេទ្យតលលេខថ្នាំបានជាលោកសោតហ្នឹងវាជួយពង្រឹងស្មារតីយើងអាចឲ្យមនុស្សពងអបបាក់ចិត្តទៅជាធូរអារម្មណ៍ញោមណាបើអញ្ចឹងពេលខ្លះវាជួយយើងក្នុងផ្នែកមួយផ្សេងអ្វីដែលយើងជឿហ្នឹងគឺវាមិនអត់ផលទេវាជួយពង្រឹងផ្លូវចិត្តយើងអញ្ចឹងក៏ដែរបើអញ្ចឹងយើងជឿទៀតទៅលោកមិនថាទេណាញោមណាប៉ុន្តែពេលមុននឹងមកយាយតីឲ្យនឹកម៉ែនឹកឪនៅផ្ទះមុនអាបើមានចេកដាក់ម៉ែដាក់ឪឲ្យហើយចាំត្រឡប់មករកយាយតីបន្តគ្នាចេះនឹងកុំឲ្យដូចអាចារ្យចុងគាត់ថាបើអញ្ចឹងសេចក្តីសុខសេចក្តីចម្រើនសរុបទៅនៅនឹងខ្លួនយើងនៅទាំងអស់នេះយាយណាសូមត្រេកអររីករាយជ្រះថ្លាបុណ្យកុសលដែលយើងបានបំពេញរួមគ្នាថ្ងៃនេះសូមអនុមោទនាសេចក្តីល្អគ្រប់គ្នាណាញោមណាសូមអនុមោទនាបុណ្យរិកិរិយាអ្នកមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានណាប្រដៅព្រះអង្គឡើយយោនរោជនឯណាក៏បញ្ញាត្រាស់ក្តីខ្ជិលឧសាសង្ទានសិលសូត្ររំលឹកព្រះធម៌ថ្លៃបទនេះកំណត់ឈ្មោះពុទ្ធជ័យខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍សោនរោរិជននោះបានរំដោះរោគអាសន្នមានប្រការផ្សេងផ្សេងផងនឹកដល់ធម៌ខ្សែមខ្សានគឺនិព្វានសុខកន្លងលែងទុកទាំង4កងដោយពុទ្ធជ័យមង្គលនេះហេតុអីបានភិក្ខុចន្ទភៈនឹងលោកមានវងពភៈនឹងស្អាតខុសពីមនុស្សធម្មតាដោយសារកាលពីអតីតលោកជាពិនិត្យអ្នកដឹករទេសលោកដូរ៉ូស៊ីហើយដល់ពេលមកដល់មាត់ស្ទឹងហ្នឹងបរិស័ទនៅស្រុកឥណ្ឌាក្រោយពេលព្រះអង្គបរិនិព្វានទៅឲ្យតែស្ទឹងកន្លែងណាមានដីខ្សាច់គេធ្វើម៉េចញោមបរិស័ទគេនាំគ្នាពូនដីខ្សាច់ហ្នឹងហើយសន្មត់អធិដ្ឋានទៅជាចលាមនីចេតីទៅជាធាតុចេតីអទៅជាឧទេសកចេតីទៅជាចេតីសម្រាប់ឧទ្ទិសដៅនឹកដល់គុណរបស់ព្រះដ៏មានពុភៈចឹងដល់ឃើញបរិស័ទមកដល់មាត់ស្ទឹងហ្នឹងគេនាំគ្នាពូនដីធ្វើជាឧទេសកចេតីដើម្បីថ្វាយនឹកដល់គុណរបស់ព្រះដ៏មានពុភៈគ្រប់គ្នាទៅឯងវាមិនតាន់បានពូនគេមកវាយឺតដែរគេពូនហើយអស់ហើយហើយចែកដីជំនាន់ដើមញោមពូនហើយខែប្រាំងអញ្ចឹងខែវស្សាលាយអស់វិញខែប្រាំងឡើងរួចការងារគេមកពូនរាល់ឆ្នាំអញ្ចឹងពីព្រោះមិនតាន់មានធ្វើជាស៊ីម៉ង់ជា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 អិតជាថ្មជាដែកដោយលោកគ្រូចានៃការធ្វើពហិដូចយើងធ្វើចែកដីឥឡូវធ្វើតែម្ដងហើយប្រើ100ឆ្នាំហ្មងឯនោះអត់ទេតែពេលណាទឹកជន់ហូរមកដាច់អស់ទៅពេលទឹកស្រកទៅវិញគេនាំគ្នាមកពូនទៀតឲ្យគេប្រពកម្មវិធីឧទ្ទិសឋាននឹកដល់គុណព្រះដ៏មានព្រះភិក្ខម្ដងទៀតរៀងរាល់ឆ្នាំអញ្ចឹងតាំងពីព្រះអង្គបរិនិព្វានទៅញោមដល់មកដល់ឃើញគេពូនថ្វាយនឹកដល់គុណរបស់ព្រះដ៏មានព្រះភិក្ខគេពូនចែកដីហើយចែកដីជំនាន់ដើមអត់មានក្បាច់ទេញោមឯងទៅប្រទេសស្រីលង្កាឃើញរបៀបដូចចែកដីនៅប្រទេសស្រីលង្ការាល់ថ្ងៃនេះចឹងវាខុសគ្នាត្រង់ថាចែកដីប្រទេសស្រីលង្កាសពថ្ងៃគេធ្វើពីអិតពីសម៉ង់ដូចយើងហើយគេបន្ថែមកប៉ោយពីលើអាកពូលពីលើហ្នឹងណាប៉ុន្តែចែកដីជំនាន់ដើមអត់មានទេញោមមូលមូលដូចបាតលោកចឹងគ្រាន់តែពូនពូនឡើងទៅរួចហើយសន្មត់អធិដ្ឋានទៅជាអទេសកចេតីតែម្ដងចឹងទៅក៏មកដល់ក្រោយគេហើយក៏អត់បានមកជួយពូនជួយអីគេក៏គ្រាន់តែសម្អាតបោសសម្រាមអត់ធ្វើដំណើរទៅមុខទៀតទេលោកដូក៏លោកដូដែរប្រហែលថ្ងៃហ្នឹងដាក់ចិត្តខ្លួនឯងថាទុករទេសទុកគោចងឲ្យស៊ីស្មៅហើយនៅក្បែរមាត់ស្ទឹងហ្នឹងដាំបាយដាំទឹកហូបក្បែរហ្នឹងទៅហើយបោសសម្អាតចែកដីហ្នឹងដែលគេសន្មត់ទៅជាទេសកចេតីហ្នឹងឯងអត់ឲ្យសម្រាមអត់ឲ្យកតិចអត់ឲ្យសัตว์អីមកអាចមកនោមដាក់ពីលើទេព្រោះជំនាន់ដើមវាសម្បូរសัตว์ហ្នឹងញោមចឹងដោយសัตว์ខ្លះវាមានដីមានអីវាចូលចិត្តអាចចូលចិត្តនោម ចឹងណមកបោសមកសម្អាតដេញសัตว์កុំឲ្យមកក្បែរថែរក្សា3យប់3ថ្ងៃគ្រាន់តែបោសសម្អាតអទេសកចេតិយដែលគេពូនពីដីខ្សាច់សន្មត់ដើម្បីឧទ្ទិសដៅនឹកដល់គុណរបស់ព្រះដ៏មានពភាកគ្រាន់តែប៉ុណ្ណឹងញោមឯងគិតមើលសម្អាតចេតិយតែ3ថ្ងៃសោះមុខស្អាតម្លឹងម្លឹងចុះមមយាយយាយបច្ចោអធិការធ្វើពហិហើយញោមមួយថ្ងៃមកបោស20 30មិនបាច់ហូបអីទេអង្គុយទៅបោសហ្នឹងហើយមួយថ្ងៃមួយថ្ងៃមកអង្គុយបោសពហិតែត្រឹមតែ20ឆ្នាំមិនដឹងកើតជាតិក្រោយស្អាតប៉ុណ្ណាព្រោះគេបោសតែ3ថ្ងៃស្អាតម្លឹងម្លឹងកមុំតាមអស់មួយក្រុងហើយតម្រាំឲ្យយើងបោស20 30ឆ្នាំមិនធម្មតាទេញោមហ្នឹងចឹងយើងអត់មានលទ្ធភាពពាក្យតែធ្វើបន់ប្រកបព្រមដោយបញ្ញានឹងចឹងណាអ្វីដែលអាត្មាចង់លើកបើយើងគ្មានលទ្ធភាពមិនមានហិរញ្ញវត្ថុមិនមានរូបិយប័ណ្ណមិនមានជាតិរូបវាលុយតែមួយទេគ្រាន់តែនិយាយឲ្យអស់ឈ្មោះទៅស្រួលញាតញោមចាំកុំឲ្យថាបច្ច័យបច្ច័យហ្នឹងមិនមែនលុយទេណាអត់មាននិយាយថាលោកគ្រូកណាអត់បច្ច័យលោកគ្រូហើយកណាចង់កសាងមួយលោកគ្រូដែរឃើញលោកគ្រូកសាងពហិកណាចង់ចូលដែរបើកណាវាអត់បច្ច័យហើយបើអត់បច្ច័យទៅអត់បាយហូបអត់បច្ច័យទៅអត់សម្ពុតស្លៀកហើយបើសម្ពុតស្លៀកមកមិនត្អូញទៅអត់បច្ច័យហ្នឹងហ៎អត់បច្ច័យមានន័យទៅអត់ថ្នាំជាបាលរោគអត់បច្ច័យមានន័យទៅអត់ផ្ទះជ្រកកោនអាហ្នឹងបានគេហៅបច្ច័យអាបាយហូបអាសម្ពុតស្លៀកអាថ្នាំជាបាលរោគអាផ្ទះជ្រកកោនអាហ្នឹងបានគេហៅបច្ច័យណាញោមណាអឺលែងនាំនេះហៅលុយថាបច្ច័យលុយហ្នឹងគេប្រើពាក្យថារូបិយប័ណ្ណអាហ្នឹងបានលុយហិរញ្ញវត្ថុអាហ្នឹងបានលុយជាតិរូបអាហ្នឹងបានលុយតែបើបច្ច័យអាហ្នឹងមានន័យថាគ្រឿងអាស្រ័យរបស់យើងអញ្ចឹងមិនបាច់ត្អូញថាលោកគ្រូកណាអត់បច្ច័យទេត្អូញថាលោកគ្រូហើយកណាខ្សត់ខ្សោយជាតិរូបឥឡូវហ្នឹងខ្ញុំកណាមានសទ្ធាប៉ុន្តែជាតិរូបវាខ្សត់ខ្សោយបើអញ្ចឹងខ្ញុំកណាសូមចូលរួមចំណែកប្រកបដោយបញ្ញាគឺខ្ញុំកណានឹងមកជួយជាងសម្អាតជាងធ្វើឲ្យខ្ញុំកណាសន្យាថាសម្អាតពហិហ្នឹងតា30ឆ្នាំទេលោកគ្រូឥឡូវកណា80ហើយហ្នឹងហើយអញ្ចឹងសូមជួយសម្អាតពហិហ្នឹង30 40ឆ្នាំទៀតរហូតដល់ខ្ញុំកណាផុតទៅវិញអានឹងជាការបំពេញបុណ្យដែលប្រកបព្រមដោយបញ្ញាមិនចាំបាច់ទៅលក់ស្រែលក់គូហ្នឹងហើយលោកប្រកាសថាបន្តិចទៀតខឿនពហិមកប្រឡោះហ្នឹងគឺ2000និយាយណាចូលដាក់ឈ្មោះមកគ្រួសារឲ្យទៅលក់គោវងលក់ជ្រូកផងចៃលុយធនាគារ500ទៀតឲ្យដល់ហើយអង្គុយប្រឈរជង្គង់ស៊ីប្រហុកអំបិលអាហ្នឹងអាយុខ្លីដោយសារចូលលោកហ្នឹងទៀតណាហ្នឹងហើយមិនអញ្ចឹងទេអាហ្នឹងគេហៅថាបុណ្យមិនប្រកបដោយបញ្ញាបុណ្យប្រកបដោយបញ្ញាឲ្យមើលធនធានរបស់យើងផងហើយប្រកបព្រមដោយសទ្ធាជាអសង្ខារិកទៀតមិនមែនកើតដោយសារលោកគ្រូចារិកាដាក់ក្បាលមេក្រូប្រកាសសុំមិនមែនកើតមកពីអាចារ្យយកពោក្រាមទៅដល់មុខផ្ទះហើយជំរឿជួយឲ្យចូលបានយើងចូលអត់ទេបើចូលរបៀបហ្នឹងក៏ប៉ុនវាអត់សូវចម្រើនដែរដាប់តន់ទេញោមត្រូវដោះចេញពីហតិយារបស់យើងតែម្ដងជ្រះថ្លាត្រេកអររីករាយហើយមុននឹងយើងចូលយើងដឹងថាតើអ្វីដែលយើងកសាងហ្នឹងវាចម្រើនអីខ្លះដូចម៉ានិយាយមិញទី1យើងពិចារណាថាការកសាងព្រះវិហារចម្រើនទី1ទិដ្ឋធម្មិកដ្ឋប្រយោជន៍ប្រយោជន៍ទុកជាសាធារណៈប្រយោជន៍ក្នុងការគោរពតកូនតចៅព្រោះសម្បត្តិនេះមិនមែនសម្បត្តិរបស់គ្រូចារិកាទេមិនមែនសម្បត្តិរបស់អាចារ្យទេលោកគ្រូចារិកាអ្នកកសាងមែនប៉ុន្តែមិនមែនពហិលោកគ្រូចារិកាទេថ្ងៃក្រោយអនាគតទៅក្រៃលោ90ឆ្នាំទៀតលោកគ្រូចារិកាសឹកទៅហ្នឹងហើយ90ឆ្នាំទៀតលោកសឹកហើយដល់សឹកទៅលោកមិនមែនយកពហិទៅតាមទេព្រោះណា90ឆ្នាំទៀតលោកសឹកទៅក៏មិនមែនយកពហិទៅតាមដែរនិយាយឲ្យអត់ទៅគឺកុំសឹកហ្មង90ឆ្នាំហើយសឹកអីបើឥឡូវនេះ40អីហើយហ្នឹងហើយចឹងមានន័យថាថ្ងៃក្រោយទៅលោកក៏អត់មានយករបស់នឹងទៅដែររបស់នឹងទៅជាសាធារណៈប្រយោជន៍មានន័យថារបស់នឹងទុកជាសម្បត្តិគោរពបូជាតកូនតចៅរួមគ្នាគ្រប់ចំនួនមិនមែនជាសម្បត្តិរបស់លោកតល់ទេប៉ុន្តែលោកប្រឹងទាំងកម្លាំងកាយចិត្តទាំងញើសឈាមប្រាជ្ញាស្មារតីដឹកនាំញាតិញោមក្នុងការកសាងនឹងដើម្បីអីទុកជាសាធារណៈប្រយោជន៍សម្រាប់យើងគោរពបូជាក្នុងនាមយើងជាពុទ្ធកខេមរៈបរិស័ទជាប្រជាជាតិកម្ពុជាអ្នកកាន់ពុទ្ធសាសនានឹងគោរពតកូនតចៅចឹងយើងពិចារណាចឹងអ្នកមានបញ្ញាគេថាអូចឹងសម្បត្តិហ្នឹងលោកខំប្រឹងណាស់ដើម្បីទុកជាសាធារណៈប្រយោជន៍ ក្នុងការគោរពបូជាបំពេញសេចក្តីល្អធ្វើបុណ្យសន្ទានតកូនតចៅភិក្ខុសង្ឃដទៃចំនួនក្រោយដែលឡើងមកជាប្រជាធិការដឹកនាំព្រះសង្ឃគ្រប់ព្រះអង្គក្នុងការធ្វើកិច្ចវត្តព្រឹកល្ងាចនៅក្នុងព្រះវិហារលោកបំពេញបព្វជិកម្មអបោសុតកម្មបវរណាកម្មកឋិនកម្មអភិនកម្មកម្មផ្សេងផ្សេងក្នុងព្រះសាសនាលោកចម្រើននៅក្នុងព្រះវិហារបុណ្យកុសលដទៃផ្សេងទៀតចម្រើននៅក្នុងព្រះវិហារបើចឹងអោមានប្រយោជន៍ធំធេងណាស់យើងទាំងអស់គ្នាគួរគប្បីចម្រើនសេចក្តីល្អរួមជាមួយលោកអាហ្នឹងចឹងហោមួយទៀតគិតថាមិនត្រឹមតែបានសម្រេចទៅជាសាធារណៈប្រយោជន៍ទៅជាទិដ្ឋធម្មិកដ្ឋប្រយោជនៈប្រយោជន៍បច្ចុប្បន្នឲ្យវាឃើញតាន់ភ្នែកយ៉ាងហ្នឹងទេយើងគិតពិចារណាថាបុណ្យកុសលដែលវាចម្រើនកើនកើតមានទៅលោកខាងមុខមួយទៀតលោកកតរៈខាងមុខក្រោយពេលយើងចត់តិបរិសន្ធិទៅជាតិមួយផ្សេងទៀតក្រោយពេលអាសាសៈបាសាសៈខ្យល់ដង្ហើមចេញចូលណាអាខណ្ឌ5វិបែកធ្លាយទៅជាបតវេអបោទេជោវេយោទៅវាមានតែបុណ្យកុសលទេលុយ5000ដែលនៅក្នុងកប៉ាវហ្នឹង5000រៀលហ្នឹងបើអញទិញស្លាហូបបានតែកន្លះខែទេបើអញទិញត្រីឆ្អើបានស្លឹក7ម្ជូរស្លឹក7បានតែ2ពេលទេប៉ុន្តែបើអញមកបំពេញបុណ្យកុសល5000ហ្នឹងអញចម្រើនបុណ្យកុសលទៅអនាគតជាតិនឹងទៅ5លានដុល្លារទាំងអស់គ្នាបាទនេះគិតចឹងព្រោះបុណ្យហ្នឹងវាជាសម្ពាយអាទានហ្នឹងវាជាស្បៀងសម្រាប់យើងទៅកាន់លោកកតរៈមួយទៀតវែងឆ្ងាយឥឡូវនេះឯងហូបបានតែមួយផ្លែតនេះឆ្អែតមួយផ្លែតហ្នឹងហើយក៏អស់ទៅវិញតែបើកំណប់គឺបុណ្យដែលអញកប់ទុកហ្នឹងអត់ចេះអស់សោះទៅអនាគតជាតិខាងមុខដ៏វែងឆ្ងាយនឹងបានស្បៀងទៅជាមួយដ៏ល្អប្រសើរញោមធ្លាប់ឮដូនតាយើងអ្នកតកែវគេសូត្រធម៌ថាម៉េចសិលទុកដូចជាតួយានទៀនទុកដូចជាស្បៀងអាហារមិនចឹងណាសិលទុកដូចជាតួយានទៀនទុកដូចជាស្បៀងអាហារភាវនាដោយលោកគ្រូអាចារ្យលើកហាត់ថាតម្រង់ផ្លូវទៅកាន់លោកខាងនាយដោយរីករាយអត់សត្រូវសុខស្រួលតរៀងទៅឈ្មោះគោលដៅគឺនិព្វានមិនចឹងណាញោមគេថាសិលទុកដូចជាតួយានហើយទៀនទុកដូចជាស្បៀងអាហារអញ្ចឹងយើងលះទៀនហ្នឹងហាក់បីដូចជាស្បៀងសម្រាប់យើងបន្តទៅកាន់លោកកតរៈមួយទៀតបើអញ្ចឹងយើងដឹងថាអូទ្រាំអញ5000លុយខ្មែរនឹងបើអញទិញស្លាបានតែកន្លះខែទេហើយបើទិញត្រីឆ្អើបានម្លំជូរលឹក7បានតែ2ឆ្នាំទេតែបើអញសន្សំសេចក្តីល្អធ្វើបុណ្យឲ្យទៀនកប់ទុកក្នុងព្រះសាសនាហ្នឹងកុំចូលទាំងអស់បើមាន5000ចូលលោកតែ1000ទុក4000ចឹងបើអញចូល1000ទៅអញដូចកប់កំណត់ទ្របទុកទៅអនាគតជាតិតទៅទៀតវែងឆ្ងាយបន្តទៅមុខនឹងមានស្បៀងដ៏ប្រសើរសម្រាប់ខ្លួនអញចុតិបរិសន្ធិកើតមកជាតិក្រោយលែងក្រលំបាកតោកយ៉ាវេទនាកើតនៅបរិយជលសានេះទៀតហើយអញទៅកើតជាកូននាយករដ្ឋមន្ត្រីកូនឧបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីកូនឯកឧត្តមកូនអុកញ៉ានេះយាយៗមកអាត្មានេះសិតតែកក់វីសាជំទាវទាំងអស់នៅមុខនេះអនុមោទនាហ្នឹងហើយអូបានចឹងអញញឹមជាតិក្រោយទៅជំទាវទាំងអស់ហ្នឹងហើយតាតាអាចារ្យនេះទៅឯកឧត្តមទាំងអស់ចឹងគឺយើងបានកក់វីសាទុកដោយសារអីព្រោះយើងបានសន្សំពូជបុណ្យកុសលនឹងទុកសម្រាប់ខ្លួនយើងទាំងអស់គ្នាចឹងយើងប្រឹងណាញោមណាបុណ្យកុសលនឹងវាជាស្បៀងសម្រាប់ខ្លួនយើងតោងទៅជាមួយហើយអាម៉ាចេះគិតអ្នកខ្លះអត់គិតពីស្បៀងនឹងមិនបានបើយើងគិតពិចារណាថាញោមនៅបរិយជលសាហើយកូនស្អែកហ្នឹងថ្ងៃហ្នឹងថ្ងៃអាទិត្យក្រោយថ្ងៃសៅរ៍អាទិត្យក្រោយកូនគេជិះឡានពីភ្នំពេញមកគេប្រាប់គេទេទូរស័ព្ទម៉ែម៉ែថ្ងៃសៅរ៍ហ្នឹងខ្ញុំចង់ជូនម៉ែឯងទៅកំសាន្តលេងកំពង់សោមមួយពេលខ្ញុំតនេអត់ធ្វើការទេអាណិតម៉ែឯងនៅតែផ្ទះចង់ឲ្យស្គាល់ទឹកសមុទ្រគេម្ដងមើលចឹងយាយនេះលឺសូរតាសៅរ៍អាទិត្យក្រោយហ្នឹងកូនគេមកយកឡានមកយកទៅលេងកំពង់សោមលោកអើយយាយនេះយាយពីក្រោយណាសពុតត្រៀម5កាផ្លេហើយអាវនោះត្រៀម6 7កាផ្លេទៅហើយណល្ងាចឡើងអាចិត្តដល់ថ្ងៃទៅព្រលឹមឡើងដូចថាងាចថ្ងៃសុក្រព្រឹកឡើងថ្ងៃសៅរ៍អញ្ចឹងយាយនេះដាំទឹកក្តៅដាក់គ្រាប់កោះ2 3គ្រាប់ទៀតដាក់5កំពុងក្រៅទឹកក្តៅហើយណបុកត្រីឆ្អើផងណែដែលបុកកសាំងផងដាំបាយមួយកូនស្មុកទៅទៀតយាយពីត្រៀមគ្រប់មុខទាំងអស់តាំងទឹកក្តៅតាំងបាយតាំងបុក7តាំងត្រីឆ្អើអីត្រៀមអស់បាទហើយគ្រាន់តែពិចារណាថាគ្រាន់តែទៅលេងកំពង់សោមមួយថ្ងៃសោះហើយចងាយនឹងសោះក្រអាវដាក់សពុតអាវដាក់ចង់10កាផ្លេហើយណែដាំបាយផងបុក7ផងបុកកសាំងផងព្រោះគិតតែធ្វើដំណើរផ្លូវឆ្ងាយកូនអញយកទៅកំពង់សោមស្អែកហ្នឹងគ្រាន់តែជិះ5ម៉ោងហ្មងដល់ ចឹងគាត់ថាឆ្ងាយដល់5ម៉ោង4ម៉ោងហើយនោះបានដល់កំពង់សោមបើចឹងត្រូវត្រៀមបាយផងត្រៀមបុកអំពិលផងត្រៀមសពុតផងត្រៀមអាវផងហើយគ្រាន់តែចងាយ4ម៉ោងសោះឯងត្រៀមពពុតផងខោផងអាវផងចុះមុំអាដាច់ខ្យល់ពីឥឡូវនេះទៅជាតិមួយផ្សេងទៀតវាឆ្ងាយប៉ុណ្ណាទៅញោមវាឆ្ងាយណាស់ណាលោកកតរៈខាងមុខនឹងវាឆ្ងាយណាស់មើលមិនឃើញទេរាប់ម៉ោងមិនបានទេបើអញ្ចឹងអានឹងបាទរឹតតែត្រូវសន្សំពូជសន្សំច្បៀងទៅជាមួយដាប់តនេះញោមហើយស្បៀងទៅលោកកតរៈខាងមុខស្អីគេញោមស្អីគេបុកកសាំងអូស្បៀងទៅលោកកតរៈបុកកសាំងហ្នឹងហើយអឺស្បៀងទៅលោកកតរៈខាងមុខបុកកសាំងអត់អីទេបងហ្នឹងវាស្រូបចូលធម្មតាទោះបីនិយាយមាត់ទៅទេក៏វាលឺធម្មតាគ្រាន់តែថាយាយអត់លឺអឺអោស្បៀងសម្រាប់លោកកតរៈខាងមុខបុកកសាំងហ្នឹងផលប្រយោជន៍ធំពីរទី1គឺដើម្បីជាបញ្ញនិធិសម្រាប់ខ្លួនយើងជាកំណត់ទ្រព្យនៃបុណ្យកុសលសម្រាប់តោងទៅកាន់លោកកតរៈមួយផ្សេងទៀតហើយប្រយោជន៍មួយទៀតគឺតដ្ឋធម្មិកដ្ឋប្រយោជនៈគឺយើងបានរួបរួមគ្នាតម្កល់ចុះទៅនៅបច្ច័យទាំងឡាយ4ថ្វាយដល់ព្រះភិក្ខុសង្ឃជូនដល់លោកគ្រូអាចារ្យគណៈកម្មការក្នុងការតម្កល់ចុះទុកកសាងទៅនៅថាវរវត្ថុមានព្រះវិហារដែលជាកន្លែងប្រព្រឹត្តទៅនៅកម្មធំធំរបស់ភិក្ខុសង្ឃនៃញោមមកលើកទឹកចិត្តតិចចុះការកសាងថាវរវត្ថុឯណាឲ្យចម្រើនបុណ្យប្រសើរស្មើនឹងការកសាងទៅនៅធម្មចេតិយនិងវិហារសេនាសនៈនេះគឺមិនមានអានិសង្សឯណាវិសេសដូចវិហារសេនាសនៈហើយនឹងធម្មចេតិយនឹងទេវិហារសេនាសនៈនឹងមិនមែនរាប់តែព្រះវិហារទេកុដិសាលាព្រះវិហារចេតិយដែលលោកគង់នឹងក៏ចាត់ចូលក្នុងវិហារសេនាសនៈដែរព្រោះសេនាសនៈក្នុងព្រះវិន័យទាំង4ហ្នឹងលោកចែកមានវិហារសេនាសនៈឱកាសសេនាសនៈសន្ធតសេនាសនៈមញ្ចបៃខសេនាសនៈហ្នឹងប៉ុន្តែអ្វីដែលអាត្មាចង់លើកទឹកចិត្តហ្នឹងមានន័យថាយើងកសាងព្រះវិហារនេះមានគុណប្រយោជន៍ធំធេងណាស់ក្នុងពុទ្ធសាសនានេះពីព្រោះគិតទៅព្រះភិក្ខុភិក្ខុនីសាមណេរសាមណេរីលោកបំពេញកិច្ចនិងកម្មធំធំក្នុងសាសនានេះគឺនៅក្នុងព្រះវិហារទាំងអស់ញោមរាប់មើលរាប់មិនអស់ទេតាំងពីណបព្វជាកម្មអបោសតកម្មបវរណាកម្មកឋិនកម្មអភិនកម្មកម្មធំធំក្នុងសាសនាគឺត្រូវប្រពក្នុងនឹងទាំងអស់ហ្នឹងហើយចឹងយើងបានកសាងព្រះវិហារវិសេសណាស់រួបរួមគ្នាលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ប្រកបព្រមដោយទឹកចិត្តជ្រះថ្លាល្អបរិសុទ្ធហើយប្រកបព្រមដោយបញ្ញាពាក្យថាប្រកបព្រមដោយបញ្ញាមានន័យថាបើធនធានយើងមិនមានយើងក្រន់តែត្រេកអររីករាយចូលរួមចំណែកជាមួយប្រគ្រូចារិកាអាចារ្យគណៈកម្មការក្នុងការបោសសម្អាតក្នុងការថែរក្សាទៅនៅថាវរវត្ថុដែលអ្នកគេមានលទ្ធភាពបានកសាងហើយក៏ចម្រើនបុណ្យកុសលដូចគ្នានឹងគេអ្នកលះលុយដែរដាប់តនេះញោមដោយភិក្ខុចន្ទភៈអីញោមមើលដែលគេឲ្យឈ្មោះលោកហៅថាចន្ទភៈហ្នឹងមកពីប្រភៈលោកហ្នឹងស្អាតដូចវងប្រច័នចឹងបើថាស្អាតដូចព្រះអាទិត្យនោះមានន័យថាមិនសូវមានអ្នកចង់មើលព្រះអាទិត្យទាំងញោមតែអាត្មាដូចគ្មានអ្នកណាចង់មើលទេព្រះអាទិត្យនោះកលេទៅចង់ឆេះភ្នែកមិនអញ្ចឹងណាញោមណាប៉ិនបើប្រច័នពេញបរមីដែលរះក្នុងថ្ងៃ15កើតវិញតាំងប្រសក់តាំងប្រសង់ទាំងញោមទាំងអាត្មាទាំងក្មេងទាំងចាស់ម៉ាកាលនៅក្មេងៗឲ្យតែថ្ងៃរះពេញ15កើតហើយគឺនាំគ្នារត់លេងពេលយប់នឹងឆ្នាំវងខ្លះវាលស្រែខ្លះមិនអញ្ចឹងណាញោមណាសបាយជាមួយនឹងថ្ងៃរះខែ15កើតនេះចឹងហើយបានគេឲ្យនាមលោកហៅថាចន្ទភៈមកពីអីវងប្រភៈលោកនឹងយឹតពីសតុនហើយមូលកឡងស្អាតដូចវងប្រច័នចឹងនឹងស្អាតណាស់ហ្នឹងព្រះភិក្ខុចន្ទភៈហ្នឹងហើយហេតុអីបានមកបួសដោយសារកមុំតាមពេកព្រោះដល់តាមពេកចឹងម៉ែឪវាពិបាកឆ្លើយមិនដឹងឲ្យតើណាបើសិនកូនស្ដេចកូនមន្ត្រីតាមស្ដីតដឹងចែកចៅកូនប្រុសឲ្យវាច្រើនពេកដល់វាចែកមិនដាច់កូនវាមានតែមួយកុំឲ្យចំណែនគ្នាឲ្យបួសហ្មងដល់បួសទៅឈួតតាំងយាជីក្នុងវត្តទៀតរស់ចុះជំនាន់ដើមភិក្ខុណីច្រើនញោម បួសចង់ច្រើនជាងភិក្ខុផងហើយភិក្ខុនៃខ្លះនៅក្មេងៗនៅជាបុថុជនមកកវែលតែកត់ភិក្ខុចន្ទភៈហ្នឹងឯងអូគេបានផ្លែទឹកដោះមួយផ្លែអញ្ចឹងយកទៅប្រគេនភិក្ខុចន្ទភៈអ្នកខ្លះគេបានចេកមួយផ្លែអញ្ចឹងយកទៅប្រគេនយកចិត្តណាឡាញ់ហើយមិនស្រឡាញ់អីទេអ្នកខ្លះមិនមានចិត្តស្នេហាក៏ស្រឡាញ់ចង់មើលប្រភៈលោកដែរវាស្អាតពេកដូចអានន្ទមើលប្រភៈព្រះអញ្ចឹងណាញោមគ្មានបរោះដតីឯណាដែលលងស្នេហ៍លើសអានន្ទទៀតទេប៉ុន្តែមិនមែនស្នេហាក្នុងភាពជាបរោះនិងស្ត្រីទេប៉ុន្តែអានន្ទនេះមហាសែនបរោះអាណែមហាសែនណែណែចូលចិត្តមើលប្រភៈព្រះមួយថ្ងៃមួយថ្ងៃកាន់ថងយាមដើរតាមតព្រះកាន់បាតដើរតាមតព្រះទេប៉ុន្តែមើលមិនឆ្អែតព្រះសំដែងធម៌ទេសនាមើលទៅតែមាត់ព្រះមើលទៅតែប្រភៈព្រះហើយមើលតែមុខព្រះអញ្ចឹងមកអត់បានសម្រេចធម៌អីសោះបានត្រឹមតែសោតាដល់ព្រះអង្គបរិនិព្វានទៅបាន3ខែមុនពេលធ្វើបឋមសង្គាយនាបានអានន្ទបានសម្រេចគុណធម៌ជាន់ខ្ពស់កាលព្រះអង្គនៅបច្ចុប្បន្នគ្មានបានធម៌អីគេទេបានត្រឹមសោតានឹងឯងដោយសារអីមួយថ្ងៃមួយថ្ងៃមើលតែប្រភៈព្រះសម្លឹងទេចាប់ព្រះអង្គអញគ្រូអញក៏ល្អអីល្អម្លឹងណប្រភៈក៏ល្អអិរិយាបថក៏វាថ្លៃថ្នូរធម៌ក៏ព្រោះអើយព្រោះហ្នឹងហើយអូតសើតែព្រះខ្លួនឯងហ្នឹងឲ្យមើលតែមុខព្រះហ្នឹងវាមានបានទៅប្រព្រឹត្តធម៌ប្រព្រឹត្តព្រហ្មចរិយធម៌ញ៉ាំងកាយវិវេកចិត្តវិវេកឧបធិវិវេកអីអត់ពលត្រូវនៅក្នុងធម៌ដូចគេអត់ទេចឹងហើយបានពេលព្រះអង្គនៅបច្ចុប្បន្នអានន្ទបានត្រឹមសោតាប៉ុណ្ណោះដល់ពេលព្រះអង្គបរិនិព្វានទៅបាន3ខែបានមុនធ្វើបឋមសង្គាយនានឹងឯងអានន្ទពិចារណារហូតដល់សម្រេចជាព្រះអរហន្តទៀបភ្លឺហើយអាល័យតលវលចម្រើនសមាបត្តិនឹងឯងបានទៅទៅប្រពកម្មវិធីបឋមសង្គាយនានឹងយឺតជាងព្រះអរហន្តចាស់ចាស់ព្រះអរហន្តចាស់ចាស់ទៅដល់អស់ហើយកន្លែងប្រពកម្មវិធីហើយខ្លួនឯងនឹងទៅណែចេញចាកឈានចឹងទៅក្រោយគេហើយមិនដឹងធ្វើម៉េចបើដើរថ្មើរជើងអត់តាន់ម៉ោងទេបើអញ្ចឹងគេចាំគ្រប់គ្នាអស់ហើយហោះពីលើក៏មិនកើតខ្លាចនៅលើព្រះអរហន្តចាស់ចាស់អើអញ្ចឹងមានតែជ្រែកដីទៅបងជ្រែកដីទៅតែម្ដងញោមដល់ផុសចេញពីដីមកបានព្រះអរហន្តចាស់ចាស់ទៅអូព្រះអានន្ទសម្រេចគុណធម៌ជាន់ខ្ពស់ហើយការដែលព្រះអង្គនៅអត់មានបានអីសោះគឺបានត្រឹមសោតាបានឥឡូវយើងបង្វែរមករឿងយើងវិញភិក្ខុចន្ទភៈដូចគ្នាញោមយកពីកំមុំកំមុំឈួតអស់ហ្នឹងអាចង់មើលតែប្រភៈលោកញោមហីអាត្មាបើបានអាស្អាតដូចលោកហើយចេះចឹងទៀតមិនដឹងមិនទេណាយាយណាអឺហ្នឹងយាយយាយកំមុំកំមុំតាមងប្រហែលរូបមុខមិនស្អាតប៉ុណ្ណឹងផងនៅយាយយាយតាមណាញោមណាអឺតាមស្ដាប់ធម៌ណាមិនមែនតាមអីទេចុះមស្អាតដូចភិក្ខុចន្ទភៈទៀតញោមសម័យតិចមើលបើដើរមួយថ្ងៃមួយថ្ងៃជួបតែកំមុំកំមុំរហូតណាយាយយាយរហូតតាតារហូតមួយរោងមួយរោង500នាក់400នាក់1000នាក់បើសិនអាស្អាតដូចភិក្ខុចន្ទភៈមិនដឹងមិនទេណាញោមណាហ្នឹងហើយយើងសម័យតិចណាហ្នឹងហើយបងយាយស្បៀងពីតកែវទៅកំពង់សោមអាហ្នឹងបានបុកកសាំងពីតកែវទៅសៀមរាបអាហ្នឹងបានបុកកសាំងប៉ុន្តែបើពីបច្ចុប្បន្នទៅជាតិមួយផ្សេងទៀតអាហ្នឹងមិនមែនបុកកសាំងទេគឺទានសិលភាវនាជាស្បៀងទាំងអស់គ្នាណាញោមហ្នឹងហើយត្រូវចាំអញ្ចឹងអាទៅកាន់លោកកតរៈមួយទៀតគឺទានសិលភាវនាអាត្មាគ្រប់ព្រះអង្គសិលសមាធិបញ្ញាចឹងស្បៀងទៅកាន់លោកកតរៈមួយទៀតគឺបុណ្យកុសលចឹងប្រឹងតោងបុណ្យតោងកុសលទាំងអស់គ្នាជាឧបនិស្ស័យសម្រាប់ខ្លួនយើងទាំងអស់គ្នាចឹងណប្រឹងណាញោមណាខំប្រឹងសន្សំបុណ្យព្រោះញោមមកយើងទៅតោងអ្វីជាសរណៈសម្រាប់ខ្លួនយើងពេលដែលយើងស្ថិតទៅនៅក្នុងវ័យអស់នេះគឺមិនមានអ្វីពិសេសជាងបុណ្យកុសលទេហើយញោមពិចារណាមើលព្រះរតនត្រ័យទាំង3នេះគឺតែងជាទីពឹងដល់បរិស័ទគ្រប់ជំពូកទាំងមនុស្សទាំងសត្វអាចអាស្រ័យនឹងជាទីពឹងបានសំបីតែអិនព្រំនិងទេវលោកទេវតាទេវតាអិនព្រំក៏អាស្រ័យរតនត្រ័យទាំង3ហ្នឹងបានដែរហើយវិសេសត្រង់ទៀតថាវិសេសទៀតថាព្រះពុទ្ធសាសនាព្រះរតនត្រ័យទាំង3នេះមិនត្រឹមតែអាស្រ័យបានទាំងមនុស្សទាំងសត្វទាំងទេវតាអិនព្រំទេសូម្បីតែជាតិសាសន៍ដតីសាសនាដតីព្រះពុទ្ធសាសនាអត់មានប្រកាន់ថាទេអ៊ីស្លាមសាសនាមកយកប្រតនត្រ័យជាទីពឹងអត់បានយេស៊ូអត់អាចយកព្រះពុទ្ធសាសនាប្រតនត្រ័យជាទីពឹងអត់បានអត់ទេអត់មានប្រកាន់អញ្ចឹងឯងញោម ចង់អ្នកជាសាសនាអីក៏ដោយអ្នកចង់មកគោរពមកប្រតិបត្តិមកកាន់យកមកដើរតាមមកប្រតិបត្តិតាមមេគាដ៏ល្អប្រសើរគឺបានទាំងអស់បើកទូលាយអត់ដូចសាសនាដទៃទេនៅវាស្រួលចឹងហើយយើងវាពិសេសអស្ចារ្យទៀតនោះតន់យើងទាំងអស់គ្នាកើតតន់មានប្រតនត្រ័យទាំង3ស្ថិតនៅក្នុងលោកពពុទ្ធតន់មានពពុទ្ធនៅគង់ជាមលុបទោះបីនៅតែរូបស្នងព្រះអង្គដោយពិតមួយទៀតពិសេសត្រង់តធម៌របស់ព្រះអង្គតែងប្រកបកំពុងតែប្រកបហើយសង្ឃរតនៈមានសមត្ថិសង្ឃជាតំណាងសម្រាប់យើងបំពេញទៅនៅសេចក្តីល្អសម្រាប់យើងបណ្ដោះទៅនៅក្របពូជគឺបុណ្យកុសលព្រោះស្រែគឺសង្ឃរតនៈក៏មានចឹងសពថ្ងៃស្រែក៏មានឲ្យយើងបណ្ដោះពូជបុណ្យធម៌ក៏មានឲ្យយើងស្ដាប់និងសិក្សាស្វាត់ជាយបដិបត្តិពលត្រូវព្រះពុទ្ធក៏គង់នៅជាមលុបជាតំណាងឲ្យយើងទាំងអស់គ្នាបានគោរពប្រតិបត្តិបូជាចឹងមានន័យថាតន់យើងមានភពវាសនាកើតតន់ពពុទ្ធកើតតន់ពធកើតតន់ប្រសង់ត្រូវប្រឹងអោហាតរូតរះជាយាមលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់លះទៅនៅអកុសលធម៌ទាំងឡាយចម្រើនទៅនៅកុសលធម៌គ្រប់ទ្វាទាំង3ទាំងកាយទ្វាវិជ័យទ្វាមโนទ្វាត្រូវរវាងប្រយ័ត្នឥន្ទ្រីសង្វរៈសីលសង្វរៈសង្រួមរវាងប្រយ័ត្នកុំឲ្យអកុសលវាកើតត្រូវចម្រើនកុសលគ្រប់ខណៈចិត្តតន់យើងទាំងអស់គ្នាកើតតន់ព្រះសាសនានៅបាននៅក្បែរខ្លួនយើងក្នុងការគោរពប្រតិបត្តិពាក្យដែលអាត្មានិយាយថាតន់យើងមានវាសនាបានកើតតន់នឹងមានន័យថាម៉េចមានន័យថាយើងវាមានសំណាងបានមកកើតជាមនុស្សមានសតិសម្បជញ្ញៈក្នុងការគោរពប្រតិបត្តិធម៌វិន័យបានចុះបើយើងដាច់ខ្យល់ទៅស្រាប់តែយើងអត់បានមកអញញឹមមកស្អាតស្អាតដូចយាយៗមកអាត្មានេះអត់បានមកភ្នែកក្រោមចើមចើមលើភ្នែកច្រមុះលើមាត់មាត់ក្រោមច្រមុះស្រាប់ចេញទៅអីផ្សេងទៅអាកតុយ2ខ្លះអាកតុយ1ខ្លះទៅអាអត់កតុយខ្លះជើង2ខ្លះជើង3ខ្លះជើង4ខ្លះអត់កើតតាន់ពុទ្ធសាសនាក៏ប៉ុន្តែអត់មានវាសនាបានមកគោរពមកបំពេញបុណ្យមកសន្សំកុសលដូចយើងទាំងអស់គ្នាទេអាភ័ព្វណាស់ញោមកុំថាឡើយបានមកបំពេញបុណ្យសំកុសលតាកើតមកឲ្យម៉ែខ្លួនឯងក៏មិនដឹងអាមួយណាម៉ែដែរមិនដឹងមួយណាឪដែរដូចគោឯងមិនដឹងមុខម៉ែមួយណាទេមិនដឹងមុខឪមួយណាបើម៉ែស្គាល់កើតមកវាតាមបៅដោះម៉ែវាប៉ិនឪមិនដឹងឪមួយណាបើអានោះមិនដឹងយកដើរដាក់ផ្ទះណាខ្លះលេខ3ផ្ទះហ្នឹងមិនត្រូវហ្នឹងហើយរស់វាអភ័ព្វចឹងណាញោមអភ័ព្វណាស់អាខ្លះកើតមកហើយកើតពីពោះម៉ែឯងហើយធំឡើងទៅត្រូវមួយម៉ែឯងវិញអាខ្លះកើតមកពីម៉ែឯងឪឯងដឹងតែឪឯងនៅហ្នឹងអាម៉ែឯងនៅហ្នឹងដូចសុនខៈឯងដឹងដឹងឪឯងនៅហ្នឹងម៉ែនៅហ្នឹងព្រោះវាតាមប្តីតាមប្រពន្ធវារហូតហ្នឹងប៉ុន្តែអាកូននេះមិនតែស្គាល់ម៉ែស្គាល់ឪទេពីនៅតូចវាចេះស្គាល់វាបៅដោះម៉ែវាវានៅមួយម៉ែវានៅវាបលែងមួយម៉ែវានោះប៉ាញោមចាំមើលតើវាធំដឹងក្តីពេញកំឡោះពេញកំមុំវាមានប្តីមានប្រពន្ធគ្រប់គ្នាអស់ទៅវាលែងស្គាល់ម៉ែស្គាល់ឪវាហើយញោមសាកហូបខជើងជ្រូកហើយស្រាប់តែឃើញគ្រួសារគេនឹងនៅមកជុំគ្នាគេនៅក្បែរជ្រុងក្រែនោះគេអង្គុយប្រឈរជង្គង់ហាមាត់ចាំយើងទាំងអស់គ្នាហ្នឹងចាំខជើងជ្រូកយាយឯងពងអង្គៀមហ្នឹងវាមានប៉ាគេក៏នៅនឹងម៉ាក់គេក៏នៅនឹងជីដូនគេក៏នៅនឹងយាយគេក៏នៅនឹងហើយណតឡងគេនឹងក៏នៅនឹងតឡងប្រុសតឡងស្រីហ្នឹងហើយប្តីពុនគេនឹងនៅនឹងជុំនេះអាកូនគេអីនៅជុំនេះលហងគ្រួសារគេហ្នឹងហ្នឹងមានម៉ែក្មេកឪក្មេកម៉ែបកើតឪកើតអីនៅជុំនេះហ្នឹងហើយឯងនេះហូបហើយស្រាប់បោះអង្គប់ជើងមកដុំទៅកដាលចំណោមម៉ែឪគេកូនចៅគេមកជុំគ្រួសារគេហ្នឹងទៅញោមអាកូនយើងនេះវាមានប្រាប់កូនចៅវាថាកូនអើយកូនកូនឯងកុំដដើមយាយណាកូនយាយអត់ថ្មិញយាយណែណែភ្នែកស្វាងហើយឲ្យតាយាយគាត់អង្គៀមសិនណាកូនចាំយាយតាយើងអង្គៀមជក់អស់ចិត្តហើយចាំកូនឯងទៅជក់តាមក្រោយគាត់ហ្នឹងឯងឯងឯងកុំអាដើមម៉ែណាឯងម៉ែចាស់ហើយវាមានប្រាប់ពុនកូនវាថាអញ្ចឹងឯងញោមមានប្រាប់អញ្ចឹងឯងអូដេកចាំគ្រាន់តែអង្គប់ជើងធ្លាក់មិនតាន់ដល់ដីផងអាកូនវាខ្លាំងជាងគេចកូនវាវែងជាងគេហ្នឹងគ្រាន់តែធ្លាក់បុកអញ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 ថ្មិញវាញញចឹងហ្មងអញអញនោះអាម៉ែបកើតនេះគល់ជែកទៅអាឪនោះពីងទឹកទៅអាកូននេះរត់ទៅក្រលគោនោះហ្នឹងអាតឡងម៉ែក្មេកឪក្មេកនេះរត់ទៅផ្ទះយឿននោះណាចែកជើងគ្នាអាឪពីងទឹកទៅអាម៉ែគល់ជែកទៅអាកូនឯងនេះក្រលគោរយើងរៀងខ្លួននៅសល់តែម្នាក់វាបើពំទៅឆ្កើតអត់មានខ្វល់មើលអាណាទាំងអស់ហ្នឹងហើយជក់ហើយបានមកលិតមាត់ពុនវិញហ្នឹងប៉ុន្តែអា ពេលពេលធ្លាក់ចំណីធ្លាក់បាយធ្លាក់ទឹកពេលមានទុកមានលំបាកគ្មានដែលចេះរកគ្នាទេគ្មានស្គាល់ម៉ែស្គាល់ឪខ្ញុំឯងឃើញអាភ័ព្វអាភ័ព្វណាស់ណាចឹងយើងបានកើតតនពុទ្ធតនពធតនប្រសង្ឃតនសាសនាគង់នៅតនយើងបានកំណើតកើតជាមនុស្សមានសតិសម្បជញ្ញៈហិរិអតបៈរលឹកដឹងខ្លួនស្គាល់ខុសត្រូវស្គាល់ត្រូវដឹងម្ដាយដឹងឪពុកដឹងគុណដឹងទោសដឹងវត្តដឹងវាដឹងចាស់ដឹងទុំដឹងបុណ្យដឹងបាបនឹងយើងទាំងអស់គ្នាត្រូវខំប្រឹងចម្រើនគុណធម៌និងសេចក្តីល្អសន្សំជាឧបនិស្ស័យសម្រាប់ជាតិក្រោយបន្តទៀតកុំឲ្យផុតពីអាពូជដែលមានសំណាងដូចបច្ចុប្បន្នហ្នឹងទាំងអស់គ្នាណាញោមអនុមោទនាអើយចឹងប្រឹងប្រឹងទាំងអស់គ្នាហើយណការកសាងនៅថាវរវត្ថុការប្រពកម្មវិធីបុណ្យផ្កាប្រាក់នេះញាតិញោមច្រើនសួរអាត្មាមួយម៉ាត់ទៀតចុះសួរថាលោកគ្រូណសម័យព្រះគេធ្វើផ្កាវេរិជាតិហើយសម័យនេះគេនាំគ្នាធ្វើផ្កាលុយតើបានបុណ្យដែរអត់បើកណាមើលទៅសម័យព្រះបើសិក្សាប្រវត្តិពុទ្ធប្រវត្តិសិក្សាបៃដកនឹងលោកគ្រូផ្សេងផ្សេងទេសនាសម័យព្រះបើនិយាយពីការបូជាផ្កាហ្នឹងគឺគេយកតែផ្កាវេរិជាតិទៅបូជាទេនឹងគុណព្រះអត់ដែរណាយកផ្កាលុយទៅបូជាទេចុះឥឡូវយើងធ្វើផ្កាលុយហ្នឹងតើបានបុណ្យបានកុសលទេបើសម័យព្រះគេធ្វើតែផ្កាធម្មជាតិផ្កាវេរិជាតិហ្នឹងមានន័យថាផ្កាធម្មជាតិផ្កាស្រស់ហើយចុះឥឡូវយើងធ្វើផ្កាលុយបានបុណ្យទេមិនបានបានដើម្បីកសាងអញ្ចឹងណាអឺវាត្រូវហើយអ្វីដែលខុសគឺខុសសម័យកាលអ្វីដែលខុសគឺខុសសម័យកាលសម័យព្រះមិនចាំបាច់ធ្វើផ្កាប្រាក់ទេដោយសារប្រសង់លោកកសាងគេកសាងតែដីពួកទេគ្មានអ្នកណាទៅទិញដែកទិញស៊ីម៉ង់ទិញអត់ដូចលោកគ្រូចារកាយើងឥឡូវគ្រប់ព្រះអង្គនេះទេអត់ដូចអាចារ្យកសាងឥឡូវនេះទេសម័យដើមសម័យព្រះគេកសាងតែពីដីពួកដីអត់ទេញោមមិនបាច់ទៅនិយាយសម័យព្រះចិត្ត3000ឆ្នាំយើងនិយាយតាអង្គរវត្តយើងញោមតែមួយជាង1000ឆ្នាំទេប៉ិនអង្គរវត្តអត់មានអត់មួយដុំទេអត់មានស៊ីម៉ង់មួយបាវទេអត់មានដែកមួយតសៃទេគឺធ្វើពីដីទាំងអស់អាស្អីក៏គេធ្វើពីដីដែរហ្នឹងអត់មានចំណាយលុយចំណាយប្រាក់កាសទេបើអញ្ចឹងមិនចាំបាច់ធ្វើផ្កាប្រាក់ទេបូជាតែផ្កាវេរិជាតិបានហើយតែសម័យនេះញោមហើយសតវត្សទី20នេះបើសិនជាវាខុសពីសម័យសង្គមរាស្ត្រនិយមសម័យសង្គមរាស្ត្រនិយមលោកចូលពេទ្យអ្នកអាកន្លែងហ្នឹងដែលញោមសួរអាត្មាថាលោកគ្រូចុះក្នុងវិន័យព្រះលោកសម្ដែងថាភិក្ខុសង្ឃភិក្ខុនីសង្ឃអ្នកបួសមិនអាចកាន់លុយបានទេត្រូវទេអាត្មាថាត្រូវហើយមានអីខុសហ្នឹងអាចុះអាម៉េចលោកឥឡូវកាន់លុយមិនខុសអញ្ចឹងលោកគ្រូថាកាន់លុយអត់ខុសទេអាហ្នឹងត្រូវដែរតាអាអត់កាន់លុយក៏ត្រូវអាកាន់លុយក៏ត្រូវអីដូចអាម៉េចលោកគ្រូកណាស្ដាប់ដូចអត់យល់រឿងវែងអាអត់កាន់លុយក៏ត្រូវអាកាន់លុយក៏ត្រូវអាអត់កាន់លុយគឺត្រូវតាមព្រះវិន័យអាកាន់លុយគឺត្រូវតាមតថភាពនៃសង្គមវាត្រូវដូចគ្នាអាមួយត្រូវវិន័យអាមួយត្រូវជាមួយបដិបត្តិសង្គមសង្គមបច្ចុប្បន្ននេះណាបើលោកអត់កាន់លុយរស់បានទេញោមរស់បានទេអត់កាន់លុយមិនអាចរស់ក្នុងសង្គមគេបានទេហេតុអីញោមថាហើយចិត្តទៅយកលុយមកទៅអីដូចគុណដូចគុណនៅក្នុងវត្តហាហើយចិត្តនៅក្នុងវត្តហ្នឹងលោកឆាន់អត់សាក់ឆាន់ស៊ីម៉ង់ឆាន់ដុំថ្មលោកអត់ឆាន់បាយទេអញ្ចឹងបើអញ្ចឹងលោកចង់ឆាន់បាយបើតយកលុយទៅទិញកមកឆាន់មកដាំបាយមិនអញ្ចឹងហ៎ហើយបើលោកនៅតែវត្តនៅតែក្នុងពហិអត់រៀនសូត្រអីទេអញ្ចឹងអញ្ចឹងលោកត្រូវការចេញទៅរៀនសូត្រទៅទៅរៀននៅសាលាគេគេយកលុយលោកអីញោមយកអូបងលើសតា2ខែផាឯង200ទៀតអូអាសកលជាឡៃបៀលប្រាយមួយអាម៉ានិយាយចំឈ្មោះអញ្ចឹងចុះសកលហ្នឹងហ្នឹងអាវាមកចេះគិតដោយអសីលធម៌ត្រង់ថាយើងបង្កើតគ្រឹះស្ថានអប់រំដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សហើយអានេះវាមិនមែនគិតគិតទៅវាដូចគិតតែលុយហេតុអីបានមកថាអញ្ចឹងមកទៅបងព្រោះមកបងលុយឲ្យលោកកព្រាទូទាំងប្រទេសព្រះអង្គណាដែលកព្រាអត់ម៉ែអត់ឪប្រឡងបាក់ដប់ហើយចង់រៀននៅសាលាណាគ្រាន់តែធ្វើលិខិតបញ្ជាក់ពីឃុំភូមិបញ្ជាក់ថាគ្មានម្ដាយគ្មានឪពុកស្លាប់ទាំងអស់មែនអាត្មាទៅបងឲ្យគ្រប់សាលាដែលលោកចង់រៀនអញ្ចឹងមានលោកមួយអង្គនៅប្រទេសមានជ័យនោះលោកបងបានមួយឆ្នាំហើយមកឆមាសហើយហើយដល់ឆមាសទី2វាអត់លុយបងឲ្យគេវាយឺតម៉ានខែហើយដល់អាត្មាទឹមប្រកាស លោកវាបងបានមួយខែហើយយឺតគេហើយហើយដល់តឹមដឹងកដាស់អាត្មាប្រកាសជាសាធារណៈចឹងទៅលោកក៏តាក់តងមកទៅបងឲ្យលើសតែ3ខែទីឯងផាកពិន័យរាប់រយបាទអាត្មាថាញោមអាត្មាមកបងឲ្យលោកអស់រាប់ពាន់អាត្មាអត់មានបានអីទេហើយអាត្មាក៏មិនមែនជាអ្នកមានដែរប៉ុន្តែបាននឹកថាចង់បណ្ដោះធនធានមនុស្សដែលគាត់គ្មានលទ្ធភាពចុះញោមមានសាលាស្រាប់ហើយគ្រាន់តែផ្ដល់ឱកាសឲ្យក្មេងកព្រាម្នាក់ក៏លោករៀនហើយមិនមែនរៀនដោយអត់បង់លុយទេរៀនអាត្មាបង់លុយចេញឲ្យគ្រាន់តែអាផាកពិន័យហ្នឹងកុំទៅផាកលោកអនុគ្រោះឲ្យលោកវាថាអត់ទេអាហ្នឹងច្បាប់របស់សាលាយេបាទអាត្មាថាចុះអាច្បាប់ហ្នឹងអាណាអ្នកបង្កើតហ្នឹងគេអាសាលាហ្នឹងអ្នកបង្កើតអីអើចឹងបាទអាត្មាលោកណាមកសុំបងនៅបៀលប្រាយមកលែងទៅបងឲ្យមកថាដេចគុណទៅរៀននៅសាលាផ្សេងបើសាលាហ្នឹងមួយកណាអត់បងលុយឲ្យទេប៉ុន្តែនិយាយចឹងប៉ះពាល់ឈ្មោះសាលាបើអាត្មាចង់បញ្ជាក់ឲ្យសាលាលឺដែរនឹងឲ្យលឺថាថ្ងៃក្រោយឲ្យមានការអនុគ្រោះខ្លះព្រោះយើងបង្កើតសាលាដើម្បីអីដើម្បីបណ្ដុះធនធានមនុស្សហើយចុះបើគ្នាគ្មានលទ្ធភាពដូចប្រសង់កព្រាអញ្ចឹងលោកគ្រាន់តែបងលើសមួយខែពីរខែយើងទៅយកអាច្បាប់របស់សាលាដែលត្រូវផាកពិន័យមកផាកលោកដែរអត់មានការអនុគ្រោះនិងសំបីតែគ្នាអ្នកបួសគ្មានលទ្ធភាពគ្មានម្ដាយគ្មានឪពុកហើយយើងគ្មានមโนសញ្ចេតនាក្នុងការបណ្ដុះមនុស្សហើយយើងបង្កើតកន្លែងបណ្ដុះធនធានមនុស្សដើម្បីអីមិនដើម្បីតែលុយតែមួយមុខបើឥឡូវយើងកុំនិយាយរឿងហ្នឹងកុំឲ្យប៉ះគេច្រើនពេកគ្រាន់ចង់បញ្ជាក់ឲ្យឮថាថ្ងៃក្រោយឲ្យមានការអនុគ្រោះខ្លះហ្នឹងហើយអញ្ចឹងបានព្រះអង្គណាមកសុំបងថ្លៃសាលាកាលណាឮតែរៀននៅសាលាហ្នឹងគឺអាត្មាអត់ទៅបងឲ្យទេទៅបងនៅសាលាផ្សេងមកទៅបងឲ្យហ្នឹងហើយលើកលែងសាលាហ្នឹងមួយដោយមកគិតថាមិនមានសីលធម៌ក្នុងការបណ្ដោះមិនសមជាគ្រឹះស្ថានដែលបណ្ដោះមនុស្សទេគឺគិតតែរឿងផលប្រយោជន៍តែមួយមុខគត់អើណោះយើងនិយាយរឿងយើងឯងដល់ណាឲ្យគោលធម៌យើងមិនហ៎ចង់និយាយគ្នារឿងអីបាទមកចូលរឿងហ្នឹងអើណាំងលោកបើអត់កាន់លុយលោកឆាន់បាយលោកមិនត្រូវឆាន់មិនត្រូវទិញបាយគេឆាន់បើប្រសក់លេងម៉ាសិលបាទមកវត្តម្ដងហើយមកវត្តម្ដងបានមួយស្រាក់ហ្នឹងមិនមែនឆាន់បាន7ថ្ងៃទៀតណាអញ្ចឹងបើអង្គខ្លះវត្តខ្លះអត់មានស្រែធ្វើដោយវត្តអាត្មាស្រុកកំណើតនេះមានស្រែជុំវិញវត្តធ្វើហើយវត្តខ្លះអត់មានស្រែមិនត្រូវពឹងប្រសក់ហើយដល់ប្រសក់ជាពាក់ធនាគារច្រើនតែមិនដឹងពឹងអាណាទៀតមិនត្រូវយកលុយទៅទិញបាយទិញអង្គហើយបើលោកអត់កាន់លុយបានលុយណាទៅទិញអង្គលោកចង់រៀនបានលុយណាបងថ្លៃសាលាកុំថាតាចូលរៀនគេអត់យកលុយដូចថ្មនិយាយមិញគ្រាន់តែលើសខែបងគេក៏គេផាកដែរនោះណាហើយចង់ជិះតាក់ស៊ីទៅបំពេញអីបើអត់លុយឲ្យតាក់ស៊ីគេឲ្យលោកជិះហ៎ញោមអូដេកចាំទៅឯងមានលុយឲ្យវាហើយបើឃើញឯងនេនតូចទៅវាញាត់ឯងទៅក្តិតឡានក្រោយនោះហ្នឹងហើយវាដាក់ក្បែរកាប៊ីនម៉ាស៊ីនជាងវាដាក់ស្រីស្អាតបែរខ្លួនវាណាលោកនេះញុកតកូតក្រោយអាត្មាធ្លាប់តាកាលនៅនេនហ្នឹងគេញុកឯងតកូតក្រោយនោះទៀតខ្វះវាតែ500វាតាដេគុណណាឲ្យសាំងឥឡូវឡើងថ្លៃហ្នឹងហើយខ្វះ500មិនបានផងចឹងវាត្រូវត្រង់ថាទី1លោកអត់កាន់លុយក៏ត្រូវលោកកាន់លុយក៏ត្រូវអាលោកអត់កាន់លុយត្រូវតាមធម៌តាមវិន័យដែលព្រះអង្គសម្ដែងអាកាន់លុយត្រូវមួយទៀតគឺត្រូវតាមតថភាពនិងបដិបត្តិសង្គមដែលវាតម្រូវឲ្យលោកកាន់លុយព្រោះគ្មានជំទាវគ្មានញាតិញោមណាដែលដើរកាន់កាបូបចេញលុយឲ្យលោកគ្រប់ពេលទេមិនអញ្ចឹងទេញោមណាមើលមានអ្នកណាមួយអះអាងតកណាដេចគុណមិនកាន់លុយទេចាំកណាលុកដីស្រែទាំងអស់កាន់កាបូបដើរតាមដេចគុណហ្នឹងហើយចេញលុយឲ្យដេចគុណអាត្មាក៏ខ្ពើមកាន់ដែរណាយាយណាអឺបាទអាត្មារាល់ថ្ងៃអត់កាន់លុយមែនកូនសិស្សអ្នកទុកដាក់មែនប៉ុន្តែមិនមែនមានន័យថាអត់កាន់លុយហ្នឹងបរិសុទ្ធល្អថាលោកកាន់លុយអត់បរិសុទ្ធអត់ល្អមិនមែនទេគ្រាន់តែអាត្មាខ្ជិលបលិពោតខ្ជិលរវល់ហ្នឹងបច្ច័យនៅកូនសិស្សម៉ាអ្នកទុកដាក់អាត្មាចង់ធ្វើអីគ្រាន់តែសួរវាថាបានប៉ុន្មានហើយប៉ុណ្ណឹងចង់យកទៅជួយស្អីជួយស្អីធ្វើស្អីធ្វើស្អីក៏សួរថាបានប៉ុន្មានហើយអញ្ចឹងក៏ឲ្យគេចាត់ចែងយកទៅនឹងតែប៉ុណ្្នឹងប៉ុន្តែមិនមែនមានល័យថាអាត្មាអត់កាន់លុយណាអាត្មាល្អទេហ្នឹងហើយល្អទាំងអស់នឹងត្រឹមត្រូវឲ្យលោកអត់កាន់លុយលោកកាន់លុយលោកមិនល្អមិនមែនទេសម្ដេចព្រះសង្ឃរាជជួតញាណោជួនណាតលោកឲ្យយើងកាន់ឲ្យភិក្ខុសង្ឃកាន់ដោយកាន់យ៉ាងម៉េចកាន់ដើម្បីកុំឲ្យមានទោសគឺលុយដែលញោមប្រគេនលោកលោកអត់សម្គាល់ថានឹងជាលុយទេអត់សម្គាល់ថានឹងជាជាតិរូបទេកាលណាដែលចិត្តលោកមិនជាប់ចម្ពាក់ថានឹងជាជាតិរូបលោកគ្រាន់តែកាន់ថាជាសបៈជាกระดาษសបៈនិមិត្តគ្រាន់តែជាកំណត់សម្គាល់ដែលមនុស្សឲ្យតម្លៃប៉ុណ្ណឹងកាន់អាម៉េចក៏អត់ត្រូវទោសដែរឲ្យតែគុំសម្គាល់អានឹងថាជាជាតិរូបបញ្ញ័យខ្លះដល់ចេះមែនតើគាត់ថាលោកគ្រូ